ôi vậy men ai được cho like được mà nữ mà rồi cái lỗ giống nè đen mòn á. Hello bong bong, hello. Ôi cái ba cầm thì ôi dương khật mà này tiếng mà hello bong xuất đây bong bong tỏ khăn nia nhóm khật mà này tích tư ai về riêng ở phần tích mà việc ngật mục vế ôi phiêu ơ sọp nhóm chôm dở nhóm ơ hai nhóm dễ mên tu ta tại nhóm ta ơ sọp bên màn con dễ hỏi nhóm vậy xong khan là lỡ phiêu chôm dở cất mệt cất mệt bong bong chung như hồi nhóm ở hai cất mệt nè bà chết đời lên sus đây bong ta chăng bong bong ngày ni ngày chan đam trop trời ca ở cọ condo cọ ấy là việc vô hồng xôi vô ấy á ngày ni cọ bàn bong bong bà admin là cái mẹ hồng xôi ấy nhưng mẹ ơi thì tôi free mẹ hồng xôi tinh condo free mẹ mẹ hồng xôi chùn già là ngày ú mà em mà chột bông tẹ ăn nắng thoát nè ban nông cam rá đôi thông Sus đây bong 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 nơi ở xóm vậy họ nhung tích các bạn nơi tầng ôn sắp tới với ngay bà hai chị đặt khai nắng ôn tới ở xóm với ngay đam bơi phụ ấy cha mà bán xô lọ bóng cha cha mà bán xô bán nhung ai tới ban được sao lỡ admin là bán lụa tê bong min là bảo tích có là ngày hello bong cha bong chăng ngày ní sầm đáp bong bong đại quạt trà đại quạt trong ban sầm mùi lồng nở than nước hang tu tập búng bong bong ảnh chơi mở mơ sâu rung ban mà sao mai nhấp hiu mở mơ sâu rung lặng chiêng nhung thời ăn chơi mỏng hay chiêng nhung mít chân đi một lòng mơ đệ ôi chiêng nhung lần ôi khi nêu mò hiệp xong để cô ở bong bong trà hello bong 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 đại quạt trong ban lồng nở than tu tập búng ôm bật thôi và cam tiết đó tạ đã thầm lịch bay lịch buôn hay ban này cha bong chân ngày ní sầm đạp bong bong này quạt trong mau ở mơ sợ xua po miền ấy ở nắng bong an trích linh telegram rồi có chat cho phép ban bong cha pru ấy sầm đạp po miền lầm ớt bong an chat cho phép rồi có trích linh telegram ban đầm bay ao bong bong của tôi ban po miền đẹp con cho mùi nắng cạp bong phát lùm nơi than nơi kháng tua tập bùng cha bong lùm nơi than nơi kháng tua tập bùng mà nhớ tớ hiểu nhau mắt nhung lai ớt mà nè ôn thật cảm thiệp bàn ớt ấy thật cảm việc bà là đây vậy bông làm nhà anh bàn cha bong hay cha bong nhung trong phải bong bong thế hiểu nhung mát cột đập nhung lại á cột chưa nhung má này chưa nhung ban tao một thầy ấy còn tao mặc khơi showroom plem cả lời vập admin sang mong bẹ con cho mùi nắng khơi ti tang tiệt cha ôn này vừa là nên tích vi trang một bong tệ cha ti tăng nó khỏi bông bông tỏ khăn ti tăng cứ nó khang khẳng lịch á khẳng cao xa tụ tụ bông tay mà đâu mong bóng xong đặt ti tăng để nhóm lụa lùm nở than mai tiêng mà là quen bần tay cao ru nơ bạc giả cát đôi nơ cư khăn đồ cha anh dễ cha mong ở bóng hói đôi nhóm phép bông bông chân tha ti tăng cứ ti tăng bị xe là o khăn mẹn tên nhảy ruông tớ nhóm lai bà mô dân á bông bông tỏ khăn đi cha nhóm lai bà mô tha ở ti tăng bông ti tăng năng lỗ chạy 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 đọc p hai quả toàn chưa dương ấy nhé bông bông quận chơi mà mơ showroom nó sao mênh bông ngồi trong giấy tha showroom wing cứ tha là cả đã tha là một nụ giấy đó bông bông quật khỏi nóng máu cứ một nụ tràn hai bông bông khỏi nóng máu cứ quật xong rạch chất mòn trà than nằng do condo LTower và phê condo đôi tẹt mà là vẻ nơi xa tụ tụ nơi chọc xa tụ tụ bún
How chỉ ti tăng bay từ từ hàng cao tiền một bông nơi hàng cao xa với chỉ ti tăng là ô khăn mình tên nơi lớp lâm rồi phải bấy lại chạy sai một bông mặc hai tập hè mùa nhé hai bông bông môn tập bạc hiệu rồi yes mà nồng bà bọn chứng tâm bảy bọn một bông tỏa khăn hai bông trong mang tập tốc bị xe và tốc bị xe nhưng cái hạ ở tốc bị xe nhưng ở luxury xa và phép luxury room xa và phép luxury room với cứ một bông tên hạ hỏi luxury room nhưng mình nơi xa available xa tập bà má nên nè bây buôn thẻ mấy tê mùi phí bay bốn thèm cho cha nó sao thèm thèm unit ấy bông bông tỏa khỉ ẩn trong bông bông lươn tịch ờ nâng ngày là nghỉ bạn update anh đang chăm tịch tiệt cho hai dân nâng miên cho bị xe bông bông vậy bị tha miên cho bị xe môi đại nhâm tâm tập bao lô e cho bị xe nắng cứ bong bong đại cốt mà tinh nông pe ngày nắng rồi có sai rồi có mà ra đây thang mà ngày nắng á bong bong nắng ban đầm lại bị xe hay cho bị xe ừ bong đặt vào màu sân cho bị xe nắng món á chẳng là ngày là cái lộ ban cho bị xe rồi có bong bong đại cốt tinh cho bị xe cứ nắng miên ấy lớp bị xe tiệt bong bong già chun bong bong tỏ khnhi tạm đồ hai nhâm xong phải chạm món á bong bong tỏ khnhi sầm đạp condo LTower và pet pi john smart là tem mua lưới bong bong ăn chơi nhâm tê bong anh chơi mở số mở mưa showroom nhâm bán già cứ tha bong anh còn tập đa châu showroom ui ăn nước smart tha khuôn anh tinh ban tem mua lưới nơi xa nơi chop xa tụ tập bung nâng á hai là cái đã tha ta lấy bong môn tập bấm pal pon trên tông bảy pon hai mặc khai bong tập hẻm hồi sri ca phải bong sai sập pi khai smart là tem mua nơi chop xa tụ tập bung phơi mà rồi mà phải bơi cứ chỉ phơi bể đông sẽ say chiếm lẽ cả nạt ha đó bò sừng cắt tu tập bung ngày bong bong khác cái quạt score này sàn răng ở lời nhung phép tì tăng tịch bong bong sầm đập con mì lồng ớt bong bong trong suối bong ăn chiếc link telegram bán rồi có chat show phép bán ở ấy bong già link telegram chat show phép cứ có call mà đập bay xạ suối po miễn tì tăng rồi có nhung bong bong chat mà đập bay nhung từ lẽ location tì tăng showroom bỏ nhung phủ tì tăng showroom nhung nhung bài phép chờ đấy bong bong nhung phép thanh nơi chua bảo tu tập bung bong còn là chi mà score mỏng bảo tu tập tụ tập bông yếm miên tập rào mùi nắng ấy cả tụ tập bông nhóm miên à tụ tập bông nắng tụ tập bông nhom mày thợ đinh mẹ phô mày thợ đinh nhom mẹ phô à nó tụ tập bông nắng cứ miên tập rào nắng mùi tên chân bông khoảng mặt đáp rào nắng bông kho mặc rong càng như nhom mắt nhom chân tử trụ tơ tử tuồn bông nhom á miên ở thau bờ nhom miên sẽ bà kém chú hiểu đã tì tăng liền ôi vậy mày ban đây thang ê ở đây ở ai ấy cồn cồn nhóm à ở ai ấy để sang ngày muốn y cốt là vốn nó xa hay mạng minh ở mạng ôm mà cho nụ để cốt nó xa tôi tập bung á cốt cọ condo nhóm tròn mình tên mạng minh mà ôm để cốt ở bàn cọ cho mùi condo bao nhóm mà cứ cốt tính cho ra nên ban đây ha mà lọc tôi tập bung đấy bà sân chị nè cốt nư mà lọc tôi tập bung đấy bạn cốt đăng tha bị ba rock lùm nơi than nè xa bị ba rock ngas nặng nơi bài tiền mà lục vén hay ta lấy phần nặng xa nâng ngay bong bong chân bờ sân chị bong chắp vào rắm nè đôi nhom phẹp chân ảnh ấy ở lấy nhom prep tay tăng và đá bong toàn đồng lại pre sale nhom chân vậy thanh sẽ ui bong là vốn bẹt bong toàn man confirm cam bị thi grad opening nhom phong nghĩa toàn man cái chat mà là ui là vốn bẹt bong ngay ca nghiêm rồi liên tục phục chân mà nhom chân vậy ha bong bong trời tinh tinh à hai môn đồng môn pre ban ngày tham môn để nhom plan thay xa bong tinh tinh à hai toàn đồng lại pre sale ban ngày đồng lại nơi thao ở tôn lang thay cha pro nhom cham so room nhom hái cứ nhom lang thay vậy tại bong có anh chơi so room bong pe đã đầm lại lang thay á bong tinh condo là đi đập pe nhận đầm lại lang thay cứ chân này mà tăng tiền đấy khơi nhọt cha chẳng cứ tinh condo để là o bẹp ní mà cha cầm rồng khmai bong bong có bong bong ai chưa chạy lên nhom chưa mà cha cầm rồng khmai mà nè để ai đừng áp thì vọt cha lủng nở thán đám bay ai bị chơi chôn khmai dương cha so room nở tim mua ban lủng nở thán đó là o cho tinh đôi tùm nục chặt chà miên plang răng trong tay cho bạn luôn chia bị xe cứ ti tăng đại ai bị chia chân không ai để bông bông tục chất lượng cùng đồ nhóm ban lùng nở than nước nông ti tăng mũi đã bị xe chà mình trâm tại ruột nơi tế ai có lại chùm nổ bán nông ti tăng để có tinh năng bàn tiệt chàn cho một bọn ai tục chất lượng nhóm mà ôi thật mà nhá nhóm thật sao ở nhóm thật sao ôn thật mà nhá hiểu bọt tê ha có thàn trẻ ờ tất cả này anh là kể con xua cùng đồ dương heo ấy nè không ai good có thay good có thay lưu việc thay nhưng thở pro tới lưu việc nhưng rồng phơ nhưng lưu việc mà rồng phơ mà đại con nghề than trẻ ở con su công ca nghe nhom than trẻ tha cầm rồng nắng đi lập pơ nắng nải kê con chân chị tài vàng này lưu việc tha con thả cầm rồng nắng chân chị đi lập pơ chân chị ấy su chân mẹ hả hai ở này hai đập pc nhưng có thay trẻ chân chị
chân chết khmai mà rồi phía rồi mà ấp giờ thời chân chết khmai có thang gold có nâng tận lọc mà tinh vinh vậy mà có toàn tinh là có nhóm nâng sờ bài chết này trà pro để xa tài có lưới có support support mà cha cầm rốn khmai được nhóm chân ngang bong bong đỏ khnhi trà chân sờ lọc bong bong đại co trà chưa chẹt lơ cầm rốn condo chỉ condo khmai bong condo rồi bong con khmai mà áp thì vót nằm bắn sáng cắt tu tập bốn hai mình men sập អភិវឌ្ឍនៅផ្លូវដែលកន្លកលាទៀតគឺអភិវឌ្ឍបានន័យថាសង់ខុនដូប្រភេទ២ជាន់ដែលស្អាតធំទូលាយស្មើនឹងផ្ទះមលវែងនៅលើផ្លូវសរសៃឈាមបេះដូងនៃសង្កាត់ទូទៅពងទៀតបងគិតមើលតែប៉ុននេះហើចាអញ្ចឹងបងបងគួរតែឆាតមកសួរព័ត៌មានពាក់ព័ន្ធជាមួយគម្រោងរបស់យើងពាក់ព័ន្ធជាមួយនឹងការបងប្រាក់ហើយខ្ញុំអរគុណបងបងនៅខាងកំពង់សោមមកទិញខុនដូខ្ញុំច្រើនខ្លាំងមែនតែន Vậy rung tớ, ổn thiêu dương nó khét nó trần trên kê mà tình của bông sao mày. Bắt tờ bóng nè. Bói bài tiệt. Ông con bông bông này con nó khét bữa hay nông ông con đâu bông bông nó. Ô, phía nhỏ này anh cọ phẩm mấy nằm tê ấy. Âm rạch, ôi vậy tớ. Phía nhóm cứ nơi âm rạch, nơi ở bông bông đại con nơi sọc krak krak bà tê đôi nơi. Vậy tớ nơi krak bà tê, vậy tớ phía nhóm cứ miên cục. ក្រុមជាតិសាសហើយមកយ៉ាក់នេះគឺបណ្ដាលថាភៀវក្រុមជាតិសាសខ្ញុំរួមកម្រងមុនណាខ្ញុំអត់ដែរបានជួបភៀវក្រុមជាតិសាសដោយកម្រងនេះឯងកម្រងនេះមិនថាប្រជាជនខ្មែរយើងភៀវបរទេសភៀវចិនតៃវ៉ាន់ភៀវសិង្ហបុរភៀវប្រទេសឯខ្លះឯងអុយដល់ច្រើនប្រទេសបាលីនៅណាទេបងបងច្រើនខ្លាំងគាត់មកមើលកម្រងយើងបងអើយាយទៅបើភៀវអឺភៀវអឺអាស៊ីមួយនោះគាត់មកខ្មែរអត់ចេះមកម៉ាត់ទេណាខ្មែរអត់ចេះមកម៉ាត់ទេណាបងប៉
ទៅដល់ប្រព័ន្ធផ្អើទៅដល់មិនអត់មិនន័យថាផ្ទុះទៅដល់ផ្ទុះទៅដល់គ្រប់ប្រទេសជាតិសាសដែលគាត់ស្គាល់តំបន់ទូទៅពងចោះតងងបងទិញសម្រាប់ដាក់ជួលវិញសាមិនខ្វះតែបងអ្នកជួលវៀតណាមអីក៏មានដែរយើងទៅមានគ្រប់ជាតិសាសហ្មងបងដល់គ្នាដែលគាត់មកសាក់សួរព័ត៌មានឬក៏បងបងខ្លះគាត់អញ្ជើញមកកក់រួយរាល់ហើយចាដោយសារអីទី1នៅផ្លូវ សង្កាត់ទូតពុអើផ្លូវ180បីដែលសង្កាត់ទូតពុងដែលខ្ញុំនិយាយថាខ្ញុំជាអ្នកម្ចាស់គម្រោងបាទដែលថាម្ចាស់គម្រោងម្នាក់ដែលជាជនជាតិខ្មែរសង់លំនៅឋានផ្គត់ផ្គង់លំនៅឋាននៅក្នុងទូតំពុងនៅក្នុងសង្កាត់ទូតំពុងនេះចាគឺក្នុងតម្លៃសំរម ហើយបងបងតអគ្នារួមនៅក្នុងតំបន់ពិសេសដែលបងបងមិនត្រឹមតែជាការស្នាក់នៅឲ្យបងនៅបែបផ្សេងមកគឺបែបរបៀបថាអត់នៅក៏បងអាចដាក់ជួលបានចាយាយទៅគឺវានយោបាយទាំងអស់ចាអញ្ចឹងមិនខ្ញុំចង់និយាយថាបើសិនជាបងចាប់អារម្មណ៍គម្រោងខុនដូខ្ញុំដែលឥឡូវខ្ញុំប្រាប់ទីតាំងបន្តិចណាហើយបើសិនជាបងអត់ច្បាស់បងអត់ជឿជាក់ទេបងអាចអញ្ជើញមកអอฟฟิศខ្ញុំផ្ទាល់បានយាយទៅដល់ម៉ោង ពួកខ្ញុំអอฟฟิศខ្ញុំមកលើបើកដល់ម៉ោង8យប់យប់មិនម៉ោង8ម៉ោង9យប់អីក៏មានភៀវអញ្ជើញមកដែរបងបងបាច់បារម្ភឯងហើយបងបងទីតាំងវិញដូចខ្ញុំប្រាប់ចឹងនេះសាទូតពងចឹងខ្ញុំនៅខាងកើតផ្សារបើអ្នកបងបងដែលគាត់ស្គាល់ប្លុកទូតពងគាត់ដឹងហ្នឹងផ្សារទូតពងចឹងណាអ្នកបងខ្ញុំបញ្ជាក់បន្តិចអានេះគឺផ្សារទូតពងខុនដូខ្ញុំសង់ខាងកើតផ្សារទូតពងវិញចាហើយប្រឆាត់ជាមួយនឹងសាលាទូតពងចានេះសាលាទូតពងនេះផ្
tụt bung nâng mỏng vậy tao phơm rồi mà phải bay á bờ nẹt tụt tụt bung vậy nhá cứ qua mỏng hai bờ tham liên condo nó phơm nâng tiệt ôn ấp bong bong ơi ôn ơi cho lòng bong bong ơi cứ tha bong tính nơi còn là o tính mặt tính tục chua còn là o tính video còn là o đài toàn miên tầm lại bong môn trâm tại đập phía rồi bị trăm khai bong trâm tại trăm rồi đà là phần nó bong khai chi mà cha tia nhung vậy trong mỏng tháp tia môi nơi lơ à kia condo LTower bóng pẹt tới đôi xong tiền rẻ bạn giật ca đôi group nơi condo
សវត្ថភាពចាមានចំណតឡានដល់ទៅ7ជាន់ចាបងចង់មកបន្ទប់ខ្លួនឯងមានឡានពីរក៏បានហើយចតអត់ខ្វះចំណតទេចាមានតាំងពីអាងហែកទឹកក្លឹបហាត់ប្រាណស្កាយបាសួនលើអាកាសនិងបន្ទប់អានសិភៅនិងមានអីអីជាច្រើនដែលខ្ញុំនឹងបំពាក់នៅក្នុងអាគារសំបីតែក្រុមសម្ភារៈនៅក្នុងយូនីត condo ដែលបងទិញគឺខ្ញុំបំពាក់សិតសឹងតែគ្រឿងដេកួរបានន័យថាបំពាក់គ្រឿងដេកួរឲ្យបងសឹងតែរួចរាល់ 80% ហើយបងដាក់តែ care salon សម្ភារៈបងប្រើប្រាស់មកបងរស់នៅបានហ្មងចាខ្ញុំអត់តន់តម្លៃនៅសូរូមខ្ញុំបានទេបងរិះសាសូរូមខ្ញុំគឺកំពុងតែជួសជុលបានន័យថាកំពុងតែចាប់ដើមចាប់ដេកួរចូលអញ្ចឹងបើសិនជាបងចាប់អារម្មណ៍ condo នៅទូទៅពុំប្រភេទ2ជាន់តម្លៃធូរថ្លៃនៅក្នុងតម្លៃដែលខ្ញុំប្រមូលសិន pre sale បងតតែឆាតមកក្នុងពេលឥឡូវនេះឬក៏ខលមកឬក៏តាក់តងចូលពេកឬមួយក៏ឆាតសួរព័ត៌មាន តាម Telegram ឬក៏បងបងស្គាល់ account Facebook របស់ខ្ញុំផ្ទាល់អីឆាតមកខ្ញុំផ្ទាល់ក៏បានដែរនិយាយទៅបងបងដែលគាត់ចង់បានតម្លៃពិសេសបើបងចង់ឆាតមកខ្ញុំផ្ទាល់បងស្គាល់ខ្ញុំផ្ទាល់អីបងបងអាចឆាតមកខ្ញុំបានបើសិនជាបងបងដែលជាភ្ញៀវរបស់ខ្ញុំផ្ទាល់គឺខ្ញុំនឹង special ជូនបងហើយអត់អីទេចាអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងអាច check link Telegram ណាបងឆាតចូល page ក៏បាន check link Telegram ក៏បាន អញ្ជើញមកផ្ទាល់ ក៏បានហើយបងបើសិនជាបងជាប់ធ្វើការអត់ទាន់មានពេលអញ្ជើញមកមើល unit condo របស់យើងទេបងអាច នេះបានបងអាច ចេញពីធ្វើការម៉ោង 5 ម៉ោង 6 ល្ងាចអី 7 យប់អីបងអាចអញ្ជើញមកសាក់សួរព័ត៌មានបានឲ្យតែបងណាត់ជាមួយខាង sale ខ្ញុំមុនពួកខ្ញុំនឹងចាំទទួលដោយសារ office ខ្ញុំបើករហូតដល់ ម៉ោង 7 8 យប់បងមិនបើកត្រឹមម៉ោង 4 ម៉ោង 5 បិទទេចាអញ្ចឹងមកខ្ញុំចង់និយាយថាលឿនៗបងតាន់មានលំនៅឋាននៅជាប់ផ្សារទូទៅពងដែលជាលំនៅឋានមួយដែលល្អឥតខ្ចោះ និយាយរួមតើខ្ញុំឲ្យបងមើលសូរូមបន្តិចនិយាយទៅសូរូមខ្ញុំអត់តាន់បានទៅថតថ្មីទេដោយសារគេកំពុងតែរៀបចំដេកកអញ្ចឹងខ្ញុំអត់តែបងអញ្ជើញមកបងអាចមើលសាយបានបងអាចមើលសាយបន្ទប់បានអត់អីទេបងចាបងអាចមើលសាយបន្ទប់បាននិយាយទៅបងគ្រាន់តែចូលមើលសាយបន្ទប់ LTower របស់ខ្ញុំវិញគឺបងនឹងអត់ស្ទាក់ស្ទើរតែបងបើបងអញ្ជើញមកបងអាចនាំគ្រួសារមិនសមមិញណាភ្ញៀវនាំទាំងនាំម៉ាក់ៗម៉ាក់ៗគាត់មកគ្រប់គ្នាហើយ បងដឹងស្រាប់ទៅចាស់ចាស់ជំនាន់មុនគាត់រៀនសាញ់បន្តិចអត់ចង់ឲ្យកូនរស់នៅខុនដូតែគ្រាន់តែមកឃើញខុនដូខ្ញុំនិយាយទៅគឺអូខេអូខេហ្មងគាត់ស្រឡាញ់ហ្មងគាត់ស្មានតែខុនដូតូចចៀតដូចជំនាន់មុនហ៎ចាគាត់គាត់ថាអូនឹងឲ្យកូនទិញទៅអីទេគាត់មនុស្សចាស់គាត់ពិបាកអីអញ្ចឹងតាមជាក់ស្ដែងមានណាបងមកដល់ម៉ាមីម៉ាក់ម៉ាក់គាត់គឺថាងយកកូនយកយក ចាយាយទៅចាក់សុបបីតែចាស់ចាស់ជំនាន់មុនណាគ្រាន់តែឃើញយូនីតខុនដូខ្ញុំប្រភេទពីរជាន់នេះអាថ្មីនេះហ្នឹងក៏អូខេអូខេដែរចាបានន័យថាក៏គាត់ព្រមឲ្យកូនគាត់ទិញដែរដោយសារតែគាត់ពេលខ្លះគាត់មានម៉ាមីអញ្ចឹងគាត់មានម៉ាក់ចាស់អញ្ចឹងគាត់ចង់នៅជាមួយម៉ាក់នៅមឡុកសាទូទៅពុងហ្នឹងដើម្បីគាត់ទៅផ្សារទៅអីគាត់ដើរទៅអីស្រួលបើចាំបាច់ជិះឡានជិះម៉ូតូអីងំទៅប្រវាយដើរដល់ឯព្រោះផ្លូវខ្ញុំខ
ងដើរមកដល់សាបានទៀតសាអញ្ចឹងនិយាយអញ្ចឹងហ្មងបងបងស្រួលហើយប្រភេទខុនដូរបស់យើងនេះបងបងខ្ញុំចង់បញ្ជាក់អញ្ចឹងណាអានេះគឺជាជាន់ខាងក្រោមបងទិញខុនដូរធម្មតាអឺគេដាក់អញ្ចឹងឲ្យភ្លឺភ្លឺនេះទៀតមកបងអូយចិត្តដូរភ្លើងទៀតនេះបងអានេះជាន់ខាងក្រោមហើយយើងមានចម្ដាឡើងទៅជាន់ខាងលើចាំមើលថ្ងៃនេះបើសិនជាអត់តែតិចខ្ញុំនឹងទៅអាប់ដេតសូរូមបន្ថែមហើយបងទិញមួយបានពីរគឺទិញមួយបានពីរគឺទិញបែបនេះរាល់ដងបងទិញខុនដូបងបានតែមួយជាន់ floor ខាងក្រោមមួយជាន់ហ្នឹងទេតែបងទិញខុនដូ LTower បងបានរហូតដល់ទៅ2ជាន់ស្មើនឹងផ្ទះមួយល្វែងឥឡូវខ្ញុំសួរថាបងឯងកាន់លុយ7000ទៅ8000ទៅទិញផ្ទះនៅណាបានមកល្វែងនៅទូតំពុងបានតែមួយការ៉េណាបង7000 8000បងទិញទៅបានតែមួយការ៉េកន្លះទេចាមកការ៉េកន្លះហើយណាបងបងតអគ្នាមកការ៉ូអត់ទេបងគិតមើលថាព្រោះដីនេះដីថ្លៃមកបងតអគ្នាអូជាងនេះដូចបងដូចដឹងថាបងឡាយហាតែតាមមកតែសុំគេតែសុំគេសុបួរតែអូចាបងអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងអាចចុច link Telegram មកបងណាស្មើនឹងផ្ទះមួយល្វែងបងសម្លាញ់ហើយចាបងមើលទៅសម្រាប់ចិត្តឲ្យហើយបងណាបងមានបាច់ចេក7000 8000បងអចាសួស្តីបងសួស្តីបងសួស្តីបើសិនជាបងចង់ដឹងពួកអ
ឬក៏បងឆាតចូលផេកដើម្បីឲ្យខាងក្រុមការងារខ្ញុំផ្ដល់ព័ត៌មានលម្អិតជូនបងក
crop some no that bong chung so cha chung bong so tha cha bong cha có tha ca bong prat bong rập biệt mấy thay ớt ớt ca prat rập biệt mạnh chăm chăng sản phẩm nhóm cùng một condo LTower cứ miên promotion luộc nông đầm lại thao pre-sale ở toàn lang khai ấy cha nó sao tầm mán mà tất ai tiếp nông cụ nhóm lang khai ta solo nhóm hai nhóm lang khai ấy hao ấy tiếp pi ca bong prat cứ dùng free ca prat ai bong rập hot đó sai sập pi khai mặc hai bong bong tập hè mồi chieng tơ tam unit condo bong tinh thao khla tinh tơ lại chắp pi màn chắc mặc hai bong bong tập ram rồi đờ lang tơ tế hao ấy sai sập pi khai nè cha bong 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 cho sạch bật tục bong sập admin cất ca prạ tê bong bong tỏ khỉ tì tăng condo nhóm nơ tu tục bong ở lời nhóm phép tì tăng bong tích bong xâm lạp condo bao dương nịa bong ở lời nhóm ủ chỉ ho than nít cứ xa tu tục bong chà nít cứ xa tu tục bong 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 tỏ khỉ ô này vô lọt tha ai bong bình nạch print là nịa bình tay print tình lọc vô lọt dạ đảm bây bong đã cho camera tớ vì khơi ọt bà chè vô lọt ai print bong bà xa lọc mà cha anh ấy đi xa tôi tập bông chân á bông bông tỏ kia anh ấy xa tôi tập bông anh ấy xả lá tôi tập bông cứ nhom xăng phải chặt khăn đôi như này nhom xăng nâng phải chặt cho mỗi xả lá tôi tập bông nâng mỏng bông này cái này nhom khoan qua cả hòm nâng á cứ nhom xăng khăn đôi nơi cái này nâng nơi lơ phơ mà rồi mà phải bay để bông chỉ lơ phơ nâng tới sổ bộ tới đó hàng bò tê chồn nó bông hàng restaurant khăm ai à rộp à xí chụp bông cái này cứ nơi phơ nâng tặng à cha hay condo nhóm cứ xong nấy cứ chặt cây pleasure tiệt ban này tha mà lòng tò mán té hè đo condo nhóm có bông tại xong nằng vậy tới bật chặt cho mũi sờ lá nơi khẳng cao xa cha nơi khẳng cao xa nơi tôi mộc xa tôi tập bung nâng mỏng bông ban này tha xa tôi tập bung chẳng cái lại cái lụa ke lụa ấy nó cứ cọt đào mà thoáng mà cứ đo condo nhóm nằng ngày cha cứ ti tăng bị xe khăng á băng chẳng bàn bông mình tha nhiều cao bật té nhiều khăn ông sọc cứ cọt mà đầm rỡ cá cọ yo tạm đong bong cha condo nâng sập tầng ốc cứ miên mà phải buôn chôn cha sma tận tay mà phải buôn chôn này condo ở tower cứ sma nâng sai sập chiên chôn này condo thò mà đà đại xa ai phụ nhóm thua condo bộ phép phi chôn bong mình mèn thua condo bộ phép one bedroom two bedroom rồi có sit yo room té cứ thua condo bộ phép phi chôn bẹp nịa sma nâng tẹt bong tinh sma nâng bong tinh tẹt ban mà lùi về cha chẳng ban này tham mà chôn cổng búa trăm mét buồn ประมาณบุญจ้ะมาจอนมาจอนกับปัวประมาณบุญขนมมาจอนมาจอนก็กับปัวประมาณบุญจังบองกลมเมตตาหมาเกียนนั่งเหมือนแมนกับปัวมาไพ่บุญจอนด้วยคอนโดทอมมาดาเตะสมาหนังไซสับเชียงจอนในคอนโดทอมมาดาเมียนจะนอตลานดอเติมเปิลจอนจ้ะเมียนแตงคลับหัดปราณอ่างหัดตึกนิเตอร์โพลิสบันไดทางการรวมนู้ใบคอนโดแต่ลมเหนือทานบ่อยยังได้ติงนั่งคือฉีคอนโดปีจอนด้วยแจมมาละแวงคอนโดแต่มีออปชันนั่งไงคือมีแต่นู้เอลทาวเวอร์แต่แต่บองไอติงบานให้ไซส์สตีคาร์ดยูเว่บองโดยกลมรงตีมวยยงเพียวโจสันเนอร์ดามแขกใบแขกบุญนี่ให้จ้าจังกลมรงตีปียงนี้คือต่อเพียวแต่ยงจังเหยท่านเจแต่ยงสั้นอย่าปนมันมีแต่ให้มุนกำหนดจ้าบองไอตกจัดเลยมาจากกำรงขมายโดยยมแมนจ้าพรุ่งยมจิตชนจิตขมายยมดังแทบไปเชื่อชนขมายยมกดเตอร์กาประเภทกาลมดวงนักแบบไม่ตีตังแบบนี้ห้อยเปย์บริเวณสร้างซ่องคือกดยืมกับหนัดตรมเตอร์นงกองตราจะมาล้วะบองกลมบารมีนพลังรังตรมเตอร์ชุบมามันแมนติงอัดมีนพลังเรื่องกับหนัดระยะเปย์การุนเออเตโดยบองติงแจจบเลยจ้าจังหวะยมจังใหญ่เวรังดามีนบองเวรังมีนแตงมีนเวรังดาติดเนี่ยแล้วบองเบอร์พลังในเวงจ้าก็จะตลอดไปอ่ะไอ้จ้าบองนี่มิ้นไปหลังแม่บองอ่ะแล้วยังอุติฮอทาอยู่ในคอนโดเยอะแต่ไหลบองเลยสำหรับพวกเมย์หลังอัดแต่บองคอมเมนต์ส่วนยงไหมยงหนังชายแบบบองนั่นเลยไล่ประดาประดาแต่บองจังดังชิบะมองอัดเช็คลิงเตเลกราฟมาแข่งกราวมาหน้าดับใบแข่งโครงการเงินยงประดาพอมีหลังอัดจูนบองจมวยนังดำไหลระเบียบบากาบองพระหรือก่อเซนตีตังไอ้บองเช็คเมอร์จ้านังไอ้บองเช็คเมอร์โจชัดจูนบองไงจังนะแต่ก็บองชาโจเพกมองมากับบ้านได้บองดังทันลิงเตเลกราฟยมุยนาเต้คือบองอาชาโจเพกเตอร์ดับใบอาคารกรมการเงินยมสูบดาวปอมมีลมอจูนบองไหนก็คอมเมนต์สู้หรือก็จับรำคอนโดนตู้ตุ้งบ้านยมหนึ่งจังยมจังไปแจ้งแทงแจ้งคอนโดยมอันนี้ประตูเลอร์สี
อันนี้ประตูเลสซี่ประตูเลสซี่นี่คือวิทม์ไปสัมปมาเกรบ้านในท่าจักรานยังโจมามีนจะแขนบ้ายให้หมอฟลอขังครอมนี่คือกระไหลตัวเพี้ยวให้มีนเวรองดาปีกัดบ้านในท่าไว้เวรองดาไก่ในห้องเวรองดาไก่ในพงอันนั้นจอนขังกราวยังมีนจะด่าสมเฮียงดับใบไอ้บกบงลางมาดอจอนขังเลอะมีนประตูตักทมมวยในกระดาษประตูมาขังมกขังกราวคือยังมีนทูเบลรูมในขังตกปีประตูเก่งประตูหมกมุ้ยประตูกลายมุ้ยประตูหมกนี่ไอเอ็นจอยไปอยู่บ้านเตียนจานยี่ต้องเอ็นจอยไปอยู่แบบกระจับหมกไก่จ้ะมองจ้ากระจับคือหมกไก่จ้ะมองยี่ต้องคือบองครอนแต่มาคือบองนั่งสั่นไหลบกรวมช่วยดำไหลมายี่ต้องหมกกระตึมหมกกระตะไหลไปเงี้ยคอนโดยังหมกกระตึมมากระเร่หมกปอนดาวไงจ้ามาปอนฟิล์มปอนใบหอยปอนใบหอยปอนใบหอยจ้าให้แต่งแจ๊สได้บงติงได้มากระเรนขนมดำบ้านเพิ่มรอยไปใบนั่งมากระเรก็บ้วนเติมปรำปอนน่ะจ้าเจ้าวันนี้ยังเดท่าเบอร์เซนจีกลายปีเอลทาวเวอร์บงติงอัดบ้านดำไหลนั่งให้ปลุกยมจีมาจากกำรงขมายจังยมทัวร์กะยมทัวร์การยมทัวร์ลมเหนือแทนสำหรับอัตเตจนบ่ยมจนจีขมายยมดังทักกดจังรัวเนื้อแบบเมย์กดจังรัวเนื้อรำบุญเนื้อเตี้ยปันเต้แกปะยากะในคอนโดวิ่งจ้าให้จีพลอยมวยได้ชีดดับบอลสามินมันแมนตรัมแต่การรุนเลยคือชีประเภทดับบอลได้รุนเลยให้อาประกอบอาชีพการมาในโรคประจำโหนบานเตียบบองอันนี้พวกยมกระโปรงได้ก็แล้วพวกยมตะลางจะด่าไอ้ให้อ้อให้นิดวิดีโอจะให้บองแบบสัญจรตะเลบองอันช่วยมาโซรูมตัวมาดับใบหมอนมือโซรูมยมตัวมากกว่าบ้านแน่ยมเติบแต่จุบองเลยถ่ายซามอนนังเตให้สมบองถอดสมุยบองเลยจำยมเตให้เป็นจุดมองโตโจมาโปรไฟล์บองยมพี่นะพี่ไหนมวยนะจ้าเอาคนถอนบองใหญ่เติบบองบองไอ้กัดสั้นกับบานได้ไงนับบองสลันไงนับบองกัดแทะตุบจัดเล่งมาไม่เถื่อนติ่งมาบองโอนมีนดำไหลยมมีนดำไหลสเปเชียลจุนบองจ้าให้ยมเนินหนังหัวไงบองเนินหนังหล่อโคตรก็ดอลสมดุลจะดอลเตะจนแท้ยมบองหมายกันเมื่อไดมินออกมาจากกำลังนะเฮียนบาลัยฮะเฮียนจิงมกบาลัยฮะหมอทอดมินพอตังท่านเนี่ยยมบันติงหมวยกำลังนั่งทอดจมวยมันจากกำลังนั่งจ้าอันนี้เนี่ยบองได้ทราบถึงยมจิตจนจิตขมายยมทั่วไอ้บาลอนยมทั่วไอ้ดอลสมดุลจะจุนเตะจนยมดังแท้จนจิตขมายเยิ้งกับจิตจนขมายเยิ้งกดจังบานการรุนแบบไม่กะบองประแบบไม่ให้จังบ้านรถตะเลกากัดพลังพลังรังพลังไอ้นั่นคือยมจุบานน่ะจังหวัดยมทัวร์คอนโดปีจวนเนื้อเพลย์ดับบอลมวยได้กดไอ้เหมือนเติมแต่กาสนาเนื้อกดไอโครซีบานรกจุ่มโหนบานดะชูบานชูเฉียงไงเฉียงไงเฉียดตัดกับบานน่ะมันหลอกนั่งชูมาไงกับบานจะสปายสวีดได้นะขนมมาโยบ้านมาไงแบบบงทัวร์ดะชูเฉียงไงก็บองบานมาโยบหกตัวจัดอู้คอนโดสติดโยทอมมาด้านก็คิดชูบานมาโยบหกสวีดได้บองชูต้องงอมบองเนี่ยปีจวนเจ้มาโยบบกกับบ้านมาไงยมจองใหญ่ทำมันมาโยไปมาไงกับบ้านไปสับตือไปสับเหี้ยตามซ้อมทะเลแบบบองบุ๋มเปะเอาเกสนาเนอร์ได้จังแบบบองอัดเนอร์กับบองอัดชูเฉียงไงเฉียงไงเฉียดตัดบ้านได้อัดควาพิวชูแต่ระหว่างไงคนเออทาวเวอร์บอกบ้านอ่ะเตะจนติงคอนโดมาหนึ่งพิวมาซัวหอเตะชูวิ่งไงยมลัวอ่ะใบอ่ะกี้ยมใหญ่แมนอัดโอ้ดเลยอ๋อให้จูบอ้อมมาซ่ามาไงซ่อจูบอ้อมมาซ่ามาไงซ่อพี่ไหนพี่จันแน่นี่จันแน่นี่จันแน่เธอไงเอาคนบองบองมันติงยมเฮาเอาคนบองเอาคนจราเอินจ้าเอาคนเฉินเหมือนแต่ไหนตกจัดยมบองก็ติงประตูF บองก็ติงประตู F เอาคนบองเอาคนสำหรับตุ่มหนกจัดจ้าหนกจ้านั่งอุ้ยจำบองเซียกอดมวยอุ้ยให้ไม่บองอัดนั่งกดแท็กไอ้บองจังจำแค่วิ่งรถนั่งนอนดิควายไอ้จังนะอ๋อนั่งไงอุ้ยออกก้นฉันบองจังเหมือนยมจังใหญ่แทนแจ๊จังเหมือนยมจังใหญ่แทนแจ๊บองยมจีเหมือนจ้ากำรงขมายเหมือนไงได้ยมแหม่ต่ำซังคอนโดไอ้บองยมซังคอนโดหอยเบียดดิ้งทมมวยได้ยมคอนโดต่ำหนกจัดไอ้บองจังบองมาช่วยสปอร์ตกำรงคอนโดขมายหอยยมยมมาจากกำลังขมายมีสร้างนั่นจ้ายมเรียงขมิ้งติ๊กเม้นยมใหญ่ถ่องหมาเม้งหมาอมก็ท่าโอ้ยมาจากคอนโดขมิ้งไหมยมจังอย่าตันแจบองยมไอตกจัดแบนอายุกรอนแต่ชื่อตัวเล็กแต่ไว้แต่บองกูแต่ชื่อแจ๊ติมุสนาได้เกติยัวเครดิต
background របស់ខ្ញុំដែលបងអាច search រកមើលនៅក្នុង social media បានដែលបងអាចទុកចិត្តម្ចាស់កម្រងខ្មែរដែលជាអ្នកអភិវឌ្ឍប្រទេសកម្ពុជារបស់យើងហើយខ្ញុំអភិវឌ្ឍលំនៅឋានដែលជាទីតាំងមួយដែលសំបីតាភ្ញៀវវិនិយោគក្រៅស្រុកណាក៏គាត់អត់ទាន់បានមកមកលុកនឹងដែរបានន័យថាទីតាំងសង្កាត់ទូតពងទៅតែមាន Condo ខ្មែរចាខ្ញុំជាម្ចាស់កម្រងខ្មែរខ្ញុំមានមោទនភាពមែនតើដែលខ្ញុំអាចអភិវឌ្ឍលំនៅឋានក្នុងតំបន់ពិសេសសំបីតាភ្ញៀវបានន័យថាអ្នកវិនិយោគក្រៅស្រុកក៏គាត់អត់ទាន់បានមកអភិវឌ្ឍនៅតំបន់ហ្នឹងដែរអញ្ចឹងខ្ញុំសប្បាយចិត្តមែនតើខ្ញុំជាអ្នកដំបូងគេហើយខ្ញុំនឹងលក់ក្នុងតម្លៃធូរថ្លៃសមរម្យមួយចាដើម្បីឲ្យប្រជាជនខ្មែររបស់ខ្ញុំចាជនជាតិខ្មែរដូចគ្នាគាត់ទិញដោយតម្លៃធូរថ្លៃលំនៅឋានខុសពីគេលំនៅឋានបែបប្រជាជនខ្មែរយើងចូលចិត្តរស់នៅនឹងការបងប្រាក់មានភាពងាយស្រួលទំនុកចិត្តគឺជឿជាក់លើកម្ចាស់កម្រងបានអញ្ចឹងបាទខ្ញុំចង់និយាយថាអញ្ចឹងខ្ញុំមិនអត់អត់បណ្ដៃថានសិះបងតតអញ្ជើញមកមើលផ្ទាល់ហើយខ្ញុំអត់គ្រាន់តែនិយាយឯងជួនកាយើងនិយាយវាចិត្តបានតែលទ្ធផលអត់អាចបង្ហាញបងឲ្យឃើញព្រាមទេព្រោះខុនដូត្រូវការសាងសង់ម្ដងម៉ាក់គៀក៏3ឆ្នាំ2ឆ្នាំជាងទៅ3ឆ្នាំដែរអញ្ចឹងពេលវេលាជាអ្នកបញ្ជាក់ពី background និងស្នាដៃដែលខ្ញុំផ្ដល់ឲ្យប្រជាជនខ្មែរខ្ញុំហ្នឹងហើយបានន័យថាគាត់ឃើញថាខ្ញុំអាចផ្ដល់លំនៅឋានមួយដែលល្អជូនអតិជនរបស់ខ្ញុំបានពិតមែនចាហ្នឹងហើយបងអើយបងសម្រាប់ព័ត៌មានលម្អិតបងអាចចុច link Telegram បានសម្រាប់តម្លៃ Condo គឺយើងមានចាប់ពី1 bedroom មានចាប់ពី 60,000 ក្រាស់ទៅ 70,000 ទៅ 80,000 ទៅតាម 2 bedroom 70,000 ក្រាស់ទៅ 80,000 ទៅ 90,000 ដល់ 120,000 ទៅតាមការ៉េបន្ទប់ដែលបងចង់បានធំទូចព្រោះអីយើងពីរជាន់មែនប៉ុន្តែយើងមិនមែនតែបន្ទប់60ការ៉េតែគឺយើងមានរហូតដល់87ការ៉េកន្លះចាអតម្លៃចាស់បងចង់ចោះកងត្រារួចហើយអាចតែបានមិនចុះតម្លៃថាមកំពុងតែនៅក្នុងមិត្តភ័ក្ដិដែលគាត់ចង់បានដែរបងចាំ inbox ខ្ញុំអាយ៉ាខ្ញុំណែគេមិញខ្ញុំចំណែបានបងចាំ inbox ទៅបងចាំខ្ញុំឲ្យក្រុមបាននៃថា sale ដែលគាត់ចុះកងត្រាមួយបងអត់ថាទឹកបងដឹងតែពិសេសហើយដល់មានអីពិសេសហើយបងហើយសាបងTelegram បងសម្រាប់ព័ត៌មានលម្អិតបងជួយឆាតចូល page ឬក៏ចុច link Telegram តោះតែបងចុចឆាតចូល page ឬក៏ចុច link Telegram មកបងបើបីទទួលបានព័ត៌មានលម្អិតព្រោះដោយសារតែបើបងពេលខ្លះបងចង់ដឹងព័ត៌មានបើមានពេលមកផ្ទាល់ទេបងអាចសាកសួរព័ត៌មាន team sale របស់ខ្ញុំបាននៅក្នុង office បានអត់អីទេចាសាកសួរសិនទៅបងព្រោះដោយសារភ្ញៀវខ្ញុំមិនថាភ្ញៀវនៅក្នុងស្រុកឬក្រៅស្រុកទេគឺគាត់អ្នកខ្លះគាត់សឹងតែអត់មកហងគាត់គ្រាន់តែកក់លុយហើយកងត្រាតាមអនឡាញយើងមានឯកសារត្រឹមត្រូវច្បាស់លាស់ផ្ញើទៅផ្ញើមកលក់ដូរតាមអនឡាញទេចាព្រោះដោយសារឲ្យគាត់ទុកចិត្តលើខ្ញុំចាហើយក្រុមហ៊ុនខ្ញុំបងអាចឆែកមើល background ចាស់កម្រងបានចាបងអាចមកមើល showroom ខ្ញុំបានហើយទៅមើលទីតាំងដែលខ្ញុំសង់បានទៅមើលអាគារទី1ដែលខ្ញុំចាប់ដើមចិត្តបញ្ចេញស្នាដៃឲ្យបងឃើញហើយបានឲ្យចិត្តចេញលទ្ធផលឲ្យបងឃើញហើយចាអញ្ចឹងបងអាចទុកចិត្តខ្ញុំបានអរគុណសេអរគុណច្រើនអរគុណមែនតែនចាអញ្ចឹងបងលឿនលឿនណាសម្រាប់ទីតាំងវិញគឺនៅចាអរគុណដែលឆ្លាញ់ចូលចិត្តខ្ញុំអរគុណមែនតែនបងចានិយាយទៅខ្ញុំអត់មានអីទេមានតែពាក្យថាអមរៀមដៃ10អរគុណទៅដល់បងបងដែលជនជាតិខ្មែរដែលគាត់ដូចគ្នាបានជនជាតិខ្មែរដែលគាត់ជួយ support គម្រោងខ្មែរម្ចាស់គម្រោងខ្មែរនិយាយទៅបើនិយាយពីរឿងរំភើបវិញណាយប់ឡើងណាខ្ញុំដេកដៃលក់ទេតាំងពីចេញគម្រោងថ្មីនេះមករបៀបថាខ្ញុំមិននឹកស្មានថាបងបងជឿជាក់លើខ្ញុំហើយគាត់លក្ខណៈថាគាត់មក support គម្រោងខ្មែរច្រើនខ្លាំងមែនតើចាអញ្ចឹងមកខ្ញុំចង់និយាយថាបងបងអើយទិញឲ្យហើយទីតាំងល្អខ្ញុំចង់និយាយថាសូម្បីតែខ្ញុំណាក៏រំភើបជំនួសបងតោះគ្នាដែរដែលខ្ញុំអាចមានដីនៅតំបន់ហ្នឹងអភិវឌ្ឍនៅផ្លូវហ្នឹងគត់គង់លំនៅឋាននៅកន្លែងហ្នឹងឲ្យបងបងខ្មែរយើងជនជាតិខ្មែរយើងណាចារស់នៅក្នុងតំបន់បេះដូងតសៃឈាមដែលផ្ទះមកលវែងឥឡូវនៅក្នុងសង្កាត់ទូកំពង់ហ្នឹងណាផ្ទះមកលវែងនៅផ្លូវហ្នឹងឥឡូវមកលវែង20 30 40ម៉ឺនបងសាក់ខសួរផ្ទះលក់គេមានលក់ប៉ុន្តែបងឯងទេសួរទៅបើមិន20ម៉ឺនទេមកជឿនិយាយទៅខ្ញុំឲ្យខុនដូបងឯងនៅហ្វ្រីហ្មងនិយាយមែនហ៊ានណាស់ណាហ៊ានណាស់ណាហ៊ានហ្មងនិយាយមែនចាអត់មានទេលំនៅឋាននៅផ្លូវ123ខាងកើតផ្សារទូតពងចំហៀងសាលាទូតពងមកផ្ទះមកលក់ស្មើនឹងផ្ទះមកលវែងហីចា
តម្លៃតែ 70,000 ជាង ទៅ 80,000 អានឹង 2 bedroom ណានឹងឯងបងចាអញ្ចឹងសម្រាប់ពលមានលំអិតបងអញ្ជើញមក office ផ្ទាល់តាមពិតទៅញោមណាខ្ញុំមកចង់ឲ្យបងខកចិត្តទេចាខ្ញុំចង់ឲ្យបងថាបងចោចាគ្នា online ហើយបន្ទាប់មកបងនាំគ្រួសារបងដូចថាលើបងតមានគ្រួសារទេកុំបងមកសួរពលមានហ្មងទៅឬមួយក៏បងទាំងអស់គ្នាចាឆាតមកដើម្បីកក់តាម online ក៏បានអូយបងអញ្ចឹងលឿនលឿនណាមកបងនេះភីខ្ញុំកាក់រាល់ថ្ងៃបងនិយាយទៅខុនខុនដូខ្មែរប្រជាជនបងបងខ្មែរជនជាតិខ្មែរគឺគាត់ support ខ្ញុំច្រើនខ្លាំងមែនតើសូម្បីតែបងអ៊ូខ្ញុំនិយាយមែនខ្ញុំលើកដៃអរគុណហ្មងទៅដល់បងបងយើងនៅខ្មែរនៅម្ពិចនៅអីមួយគ្នានៅខេត្តនៅអីបងបងអញ្ជើញមកផ្ទាល់ខ្ញុំបានអរគុណគាត់ហើយហីប៉ុន្តែបងបងតែគាត់នៅក្រៅប្រទេសចាគឺគាត់អត់មកចាគឺគាត់ក៏អនឡាញតែម្ដងដោយសារឯងគាត់មើលទៅតំបន់ហ្នឹងគឺអត់ងាយមានខុនដូណាគេដោះលូតទេខ្ញុំនិយាយមែនខ្ញុំអរគុណបងជាពិសេសបងបងនៅខេត្ត25ខេត្តក្រុងដែលកក់ខុនដូខ្ញុំគឺមិនមែនត្រឹមតែកក់ឯងគឺគាត់មកគឺកងត្រាអ្នកខ្លះគាត់បានមកទៀតគាត់កងត្រាតាមអនឡាញទៀតខ្ញុំពិតជាអរគុណបងមែនតែនចានេះឲ្យដូចខ្ញុំប្រាប់បងអញ្ចឹងណាឬតែខុនដូខុនដូអត់នៅអត់ចង់នៅប៉ុន្តែខុនដូ LTower វិញបើថាដើរចូលបតប់សូរូមខ្ញុំហើយគឺថាបងនឹងប្រែចិត្ត180ដឺក្រេហ្មងបងគិតមើលទៅពីរជាន់ស្មើនឹងផ្ទះមួយនៅសាទូតពុងហើយខ្ញុំចង់ប្រាប់បងបងថាខ្ញុំចង់ប្រាប់បងបងថាជំនាន់មុនម៉ាក់មីងម៉ាក់អ៊ំលោកពូមួយចំនួនគាត់អត់ចុះចិត្តខុនដូទេសំបីតខុនឬតខុនដូឲ្យកូននៅហ្មងតែសារអីវាទូចវាចៀតវាពិបាកនៅចាប៉ុន្តែតាំងពីខ្ញុំចេញគម្រោងនេះមកភៀវខ្ញុំនាំម៉ាក់គាត់មកអាម៉ាក់មីងម៉ាក់អ៊ំចាស់ចាស់គាត់ណាមកសម្រាប់ចិត្តឲ្យកូនទិញហ្មងចាព្រោះអីលំនៅឋានគាត់តែដូចផ្ទះមកលវែងប៉ុន្តែការគ្រប់គ្រង policy ចា security អីគ្រប់សពបែបយ៉ាងគ្រឿងបំពាក់ក្នុងអាគារគឺខុនដូសួរថាមានខុនដូណាដែល option ល្អហើយនៅទីតាំងល្អបែបហ្នឹងដូច LTower ជាគម្រោងរបស់ខ្មែរយើងអត់មានទេបងចាអញ្ចឹងបងទាំងអស់ដែលជាអតិជនខ្ញុំគឺបងជាអ្នកជួយលើកទឹកចិត្តខ្ញុំវិញឯងចាបើបងជួយ support ខ្ញុំកាន់តែច្រើនខ្ញុំនឹងខំប្រឹងរកទីតាំងដែលល្អឥតខ្ចោះប៉ុន្តែគត់កងអភិវឌ្ឍលំនៅឋានបែបឥតខ្ចោះជូនមកបងទាំងអស់គ្នានៅតំបន់ពិសេសបែបនេះទៀតចាអញ្ចឹងបងខ្ញុំក៏រំភើបដែរបងគេក៏លក់ពីយប់ហើយខ្ញុំចំណាអូយខ្ញុំណៃអូយអរគុណបងតោះបងឥឡូវខ្ញុំប្រហែលខ្ញុំមកប្រាប់ពីទំហំបន្ទប់តិចមានបងបងអើយបងឯងចង់មើលសូរូមបងអញ្ជើញមកមើលផ្ទាល់បានណាតោះខ្ញុំអត់តន់ដេកោបានន័យថាភៀវខ្លះបងបងខ្លះគាត់ចង់មើលសាយបន្ទប់ដែលយើងអត់តន់បំពាក់គ្រឿងដេកោអត់តន់បំពាក់ជាទូជាអីឲ្យគាត់ដឹងថាសាយបន្ទប់គាត់ចាក់ស្ដែងគឺប៉ុណ្ណាបងឯងអញ្ជើញមកមើលផ្ទាល់បានបងចាសម្រាប់ព័ត៌មានលម្អិតបងអាចចុច link Telegram ឬក៏ឆាតចូល page មកចុច link Telegram ឬក៏ឆាតចូល page មកបងសម្រាប់ឲ្យពួកខ្ញុំផ្ញើជាព័ត៌មានជូនបងអញ្ចឹងណាហ្នឹងហើយបងអើយនេះចាខុនដូរបស់យើងគឺអូនអាសុបយើងមានអាប្រភេទវិញដងដាយើងឥឡូវ3ម៉ែត្រ4ណែវិញដងដាយើងឥឡូវអត់ទេមុខ3ម៉ែត្រ2ណែបន្ទប់ A 4ម៉ែត្រ7ណា3ម៉ែត្រ2ចាទំហំគឺ3ម៉ែត្រ2បងបងទាំងអស់គ្នាធំណាហើយកម្ពស់វិញ5ម៉ែត្រ4ចាហ្នឹងហើយនិយាយទៅបងបងទាំងអស់គ្នាសម្រាប់ខ្សែបន្ទប់ទំហំវាមានច្រើនការ៉េពេកដល់ពេលអញ្ចឹងខ្ញុំតោះតបងអញ្ជើញមកហ្មងព្រោះវាមានបន្ទប់អា87ការ៉េវាមានអាបន្ទប់60ការ៉េវាមានអាបន្ទប់61ការ៉េវាមានអាបន្ទប់40ជាងការ៉េចាវាខុសការ៉េគ្នាអញ្ចឹងបងបងអាចមកបងរើសបន្ទប់ដែលបងស្រឡាញ់បានទី1ទី2តម្លៃបងបងដឹងស្រាប់ហើយពួកខ្ញុំលក់លឿនណាស់ទីតាំង Condo LTower ប្រភេទ2ជាន់នេះស្មើនឹងផ្ទះមួយនេះនេះបងខ្ញុំបង្ហាញបន្ទប់នេះ unit Condo នេះមួយឥឡូវខ្ញុំឧទាហរណ៍ unit Condo នេះណាបន្ទប់នេះមួយចាក៏ការបង់ប្រាក់ស្រួលទេបងមកបង់មុនតែ 10% នៃតម្លៃ Condo បងតិចទេហើយប្រចាំខែមកបងមួយខែ5000រយៈពេល42ខែយើង free ការប្រាក់ឲ្យបង42ខែហ្នឹងបងចូលសាច់បន្ទប់បងសុទ្ធអត់មានគិតការប្រាក់បងទេចាហ្នឹងហើយចឹងមានប្លង់រឹងត្រឹមត្រូវច្បាស់លាស់កងត្រាមួយគ្នា
កងត្រាមួយគ្នាត្រឹមត្រូវច្បាស់លាស់បងបងបាច់បារម្ភទេចាអញ្ចឹងខ្ញុំដឹងថាប្រជាជនខ្មែរខ្ញុំគាត់តម្រូវការបែបម៉េចគាត់ចង់បានអីជាច្បាស់ច្បាស់លាស់បែបម៉េចហើយលំនៅឋានគាត់គាត់ចង់រស់នៅបែបម៉េចអញ្ចឹងបាទខ្ញុំចង់និយាយថាបងអើយទីតាំងនៅទូតំពងជាប់ផ្សារទូតំពងចំហៀងសាលាទូតំពងឯនេះណាតរទៅដីមកការ៉េ 4-5,000 ចាបងបងសង់ផ្ទះមកល្វែងហ្មងហើយទិញផ្ទះគេមកល្វែងហ្មងផ្ទះវិឡាមួយវិឡាមួយខ្ញុំសួរថ្ងៃមុនផ្ទះវិឡាហ្នឹងខ្ញុំទិញហើយខ្ញុំធ្វើអីអត់បានទេបានន័យថាខ្ញុំទិញសង់ Condo ក៏អត់បានដែរបងចង់និយាយថាដីគឺទូចមែនតើសិតតែ2លាន1លាន2លានបងគិតមើលតែប៉ុណ្្នេះហើយទៅមិនបាញ់និយាយដល់ផ្ទះអមិននិយាយដល់ថាយើងទិញដីសម្រាប់សង់ Condo ឯងអញ្ចឹងបានបងបងខ្ញុំចង់និយាយថាតំបន់ហ្នឹងអត់សូវមានអ្នកវិនិយោគក្រៅស្រុកទៅធ្វើដោយសារទី1អត់មានដីធំទី2តម្លៃថ្លៃខ្លាំងណាស់បងมันអាចលក់តម្លៃដូចខ្ញុំអីមកយូនីត67,000-80,000 ចេះបានទេចាតែដោយសារតែខ្ញុំបងបងតោះគ្នាខ្ញុំពិតជាមានសំណាងមែនតើខ្ញុំអាចមានលំនៅបានថាមានដីសម្រាប់សាងអភិវឌ្ឍតំបន់សង្កាត់ទូទពងឲ្យមានខុនដូមួយដំបងគេមុនគេចាជូនបងបងតោះគ្នាក្នុងតម្លៃមួយយូនីត2ជាន់ស្មើនឹងតម្លៃតែជាង60,000ទៅ70,000ទេបងបងចាអញ្ចឹងមកថាអឺបងបងតើអ្នកគ្នាចង់បានអីបងបងអាចឆែកបានណាបងព័ត៌មានលម្អិតបងអាចចុចលេង Telegram ឬក៏ឆាតចូល Page ក៏បានដែរឧទាហរណ៍ខ្ញុំឧទាហរណ៍បងបងទិញខុនដូធម្មតាបងបានតែមួយជាន់ឯខុនដូជំនាន់មុនមែនជំនាន់មុនឯជំនាន់ឥឡូវហ្នឹងក៏មានខុនដូប្រភេទសង់ប្រភេទអញ្ចឹងដែរបងទិញអស់76,000ដូចគ្នាបងបានតែមួយជាន់ក្រោមនេះទេត្រូវទេចាបងបានតែមួយជាន់ floor ខាងក្រោមនេះឯងបានតែចូលមកច្រានបាយបន្ទប់ទឹកបន្ទប់គេង living room វេរ៉ង់ដានៅនឹងទាំងអស់ចាហើយកម្ពស់បានតែ2ម៉ែត្រ8 3ម៉ែត្រអីទេមួយជាន់មក floor ហ្នឹងចាប៉ុន្តែពេលដែលបងច្នៃលុយទិញ LTower វិញក្នុង60,000ជាងទៅ70,000ឥឡូវខ្ញុំនិយាយថានេះអាចខ្ញុំបង្ហាញបងនេះ60,000ជាងឯណាចាឥឡូវខ្ញុំបង្ហាញប្លង់44ម៉ែត្រការ៉េកន្លះនេះ60,000ជាងឯណាយើងគិតចាយើងគិតពីទ្វារចូលបន្ទប់រហូតដល់វេរ៉ង់ដាអត់មានគិតក្រោះ area ទៀតអត់មានគិតផ្លូវដើរទេចាខាងលើវិញចាបងឡើងមកបងមាននេះខាងលើវិញបងមានបន្ទប់គេងមួយចាហើយបងមានបន្ទប់ទឹកមួយហើយចាបងមានអសំតោបងឡើងមកបងមានបន្ទប់គេងមួយបងមានកន្លែង space សម្រាប់ដាក់តុធ្វើការមួយហើយបងមានជាមួយនឹងបន្ទប់ទឹកមួយទៀតចា60,000ជាងដូចគ្នាប៉ុន្តែបងឯងទិញខុនដូធម្មតាបងឯងបានតែមួយជាន់ floor ខាងក្រោមនេះទេប៉ុន្តែបងឯងទិញ L Tower បងឯងបានរហូតដល់2ជាន់ទិញមួយបាន2បងតរនៅណាទៀតស្មើនឹងផ្ទះមួយល្វែងដែលបងទិញនៅជាប់ផ្សារទូតំពងដើរតមួយនាទីដល់ផ្សារទូតំពងបងក្រៅពីគម្រោង L Tower បងទិញអត់បានទេចាព័ត៌មានលម្អិតបងជួយឆាតចូលទិញចូល Telegram ឬក៏ឆាតចូល Page សួរថាម៉ូតម៉េចបងអញ្ជើញមកខ្ញុំផ្ដល់ព័ត៌មានលម្អិតជូនបងទាំងអស់ចាចានេះបងនេះពីរជាន់បែបហ្នឹងពីរជាន់បែបហ្នឹងខ្ញុំឲ្យបងមើលខាងក្នុងស្មើនឹងផ្ទះមួយអានេះខ្ញុំថតពេលដែលគេកំពុងតែចាប់ដាំរៀបក្រូដេកណាឥឡូវខ្ញុំអានេះចាំមើលខ្ញុំនឹងអាប់ដេតវីដេអូថ្មីព្រោះឥឡូវគេចាប់ដាំកាត់ទូកាត់អីហីបើសិនជាបងចង់មកមើលសូរូមចាបើសិនជាបងចង់មកមើលសូរូមបានន័យថាមិនចង់មកមើលបតតនឹងផ្នែកមកមើលសាយបន្ទប់មកមើលទំហំបន្ទប់មកមើលទំហំខុនដូដែលខ្ញុំផ្ដាល់លំនៅឋានដែលឥតខ្ចោះជូនបងនេះបងអញ្ជើញមកចាប់ពីថ្ងៃនឹងបានពេលណាក៏បានឲ្យតបងណាត់ខាងសែលខ្ញុំមុនចាគូអួយបងអើយមួយខែបងទៅ500ជាងទេមានលុយបំប៉ះបានន័យថាមានលុយ7-8,000អត់ដឹងទៅទិញអីដែលដើម្បីឲ្យផលិតលុយបានបងអាចមកទិញអចលនៈទ្រព្យដូចជាខុនដូ2ជាន់នៅផ្លូវទូតំពងនេះបានបងទិញឥឡូវហ្នឹង7-8,000បងមុន 10% អូរយោឧទាហរណ៍ថាខ្ញុំបងបងរយៈពេល42ខែមួយខែបង500ចាំខែទៀតបូកទៅវា20,000ជាងឯង20,000ជាងវាអាចផលិតជាការប្រាក់ឲ្យបងជាប្រចាំថ្ងៃឲ្យបងទេបងដឹងស្រាប់ហើយมันអាចផ្លូវទូតំពងនឹង42ខែក្រោយបងទិញបានតម្លៃ60,000ជាងវារៀងហើយដល់ក៏បងចេញ20,000ដុល្លារដែរទៅ30,000ណែចាបើសិនជាបងមានលុយឲ្យបងដឹងថាទៅបណ្ដាក់ទុនជាមួយអ្វីដើម្បីឲ្យបានផលចំណេញឲ្យគ្មានហានិភ័យខាត់បងឯងខ្ញុំនិយាយមែនតែអញ្ចឹងបងអាចពិចារណាឡើងវិញបានណាបងបងថាបងគួរតែទិញលំនៅឋាននៅកន្លែងហ្នឹងអត់ទិញដាក់ជួលក៏ចំណេញស្នាក់នៅក៏ចំណេញបងទិញទុកសិននៅចាំពេលយើង42ខែក្រោយបងគិតម្ដងទៀតថាបងនៅឬមួយក៏ទុកឲ្យកូនឬក៏ដាក់ជួលឬក៏លក់វិញពេលនោះហាបងនឹងដឹងថាអ្វីដែលខ្ញុំនិយាយពេលខ្ញុំឲ្យបងទិញហ្នឹងគឺដូចមាត់ខ្ញុំនិយាយហីចាព្រោះឯទីតាំងហ្នឹងណាមិនត្រឹមតែការស្នាក់នៅទេជ
chi ti tang muoi da ai rok chumnol ban cham ban phol chumnaing te ngai kraoy chi ti tang muoi damrau ka rok chumnol ban dai munu krup khnie ke chang ban ti tang kalai nang chraen na cha mok mong hao nyum chang phrap tha ba san chi condo na song samrap tae ka snak neu te cha ku nyum at oi nyum at promote dol thnak nang e nyum at promote tha cha អូរ៉ូស៊ីបានដាក់ជួលបានព្រោះខ្ញុំជាអ្នកធានាខ្ញុំជាអ្នកអះអាងប្រាប់បងគឺខ្ញុំត្រូវតែមានទំនួលខុសត្រូវហើយអញ្ចឹងទីតាំងហ្នឹងវាពិតជាអញ្ចឹងម៉ែបាទខ្ញុំហ៊ានប្រម៉ូតដល់ថ្នាក់ហ្នឹងបើសិនជាទីតាំងហ្នឹងអាចត្រឹមតែមកការស្នាក់នៅទៅខ្ញុំប្រាប់បងឲ្យថាបងទីតាំងហ្នឹងសម្រាប់បែបបងស្រួលរស់នៅស្រួលស្នាក់នៅចែកមានចែកមានចែកតែបើទីតាំងហ្នឹងវាបានផលចំណេញដល់បងទៀតខ្ញុំតលាក់បងទៅឲ្យខ្ញុំខ្មែរដូចគ្នាខ្ញុំមិនឲ្យបងខាត់បងទេมันใหญ่แม่นบงติงเตอร์จ้าส่วนยังสร้างใหญ่ท่าสำหรับป้อมมีลมอัดนะบงบงติงอ่ะฮอยนะตัวเนียนจ้าคอนโดประเภทปีจวนกลมหลวงบอกขมายบอกปีชีจวนบอกขมายยังสวยแต่บอกเต็กกอดสัสเซอร์ท่ายังเหมือนยังมีเหมือนจ้ากลมหลวงขมายไอซองคอนโดในดอมเพลตัวตุ้งนั่งจ้าบงกดเมื่อยงสบายจัดแมนเทนจ้าให้ยงก็สบายจัดคลังได้บงบงจนชิดขมายมาสปอร์ตกลมหลวงคอนโดขมายบอกยังจ้าส่วนยังสร้างใหญ่ท่าบงบงសោតសោតលឿនលឿនសម្រាប់ព័ត៌មានលម្អិតបុកជាមួយនឹងការបងប្រាក់តម្លៃផ្សេងផ្សេងបងអាចសាកសួរព័ត៌មានទៅតាមក្រុមការងារខ្ញុំបានអត់អីទេពួកគាត់នឹងផ្ដល់ព័ត៌មានលម្អិតចា៎ Hello បងសួស្ដីបងចា៎អញ្ចឹងបើសិនជាបុកបងណាដែលគាត់ចង់ដឹងព័ត៌មានពាក់ព័ន្ធមួយខុនដូពាក់ព័ន្ធមួយទំហំអឺសួរថាអឺចា៎ដីទូទពងនឹងថ្លៃណាបងថ្លៃមែនតើអញ្ចឹងសម្រាប់បុកបងណាដែលគាត់ចង់បានជាមួយនឹងតម្លៃunit condo បងបងដែលគាត់សួរព័ត៌មានខ្ញុំច្រើនគ្រប់វីដេអូ live របស់ខ្ញុំអីបងបងអាចឆាតចូល Telegram ដើម្បីសាកសួរព័ត៌មានបានទី1 condo ខ្ញុំគឺជា condo ដែលម្ចាស់គម្រោងខ្មែរហើយមិនមែនអ្នកណាទេហើយខ្ញុំក៏មិនមែនជាអ្នកប្រម៉ូតអីដែរគឺខ្ញុំជាម្ចាស់គម្រោងតខ្ញុំចេញលក់តខ្ញុំ live តខ្ញុំលក់ជូនអតិជនផ្ទាល់គ្នាចាគឺបងបានតម្លៃពិសេសមែនតើហើយបងខ្ញុំប្រាប់ចឹងបងបងតគ្នាសួរព័ត៌មានសិនទៅបើសិនជាបងចាប់អារម្មណ៍ចាំបងទិញហើយបងបងគិតថាចាំបានផលចំណេញសម្រាប់បងចាំបងគិតសិនក៏អត់អីដែរចា៎ហើយបងបងតើគ្នាដឹងអត់ថាគម្រោងខុនដូយើងនេះហ่ะការរស់នៅបែបម៉ូតខុនដូបែបខ្មែរប៉ុន្តែការរស់នៅបែបខុនដូបរិយាកាសរស់នៅបែបខុនដូចា៎អានឹងគេហៅសុភនភាពឯបរិយាកាសឬក៏អីអូនអារបៀបអាដូចអាងហែទឹកមែនជាមិនហ្វីអីអានឹងគេហៅបរិយាកាសហ្នឹងឯងត្រូវហើយណាបងនិយាយបរិយាកាសហ្នឹងត្រូវហើយអញ្ចឹងមកន័យថាម៉ូតលំនៅឋានបងគឺម៉ូតបែបខ្មែរតែបរិយាកាសរស់នៅគឺខុនដូហេតុអីបានគេចង់រស់នៅខុនដូតែគេសាញរឿងយូនីតខុនដូតូចឥឡូវបងគិតប៉ុណ្ណេះចាស់ជំនាន់មុនគាត់អត់ចង់នៅខុនដូដែលសារគាត់សាញថាខុនដូហ្នឹងវាតូចអញ្ចឹងបានខ្ញុំអាប់ដេតដើម្បីអីមិនថាមនុស្សចាស់ក្មេងជំនាន់ណាក៏ដោយគឺគាត់អាចរស់នៅបានទាំងអស់ចាគ្រប់វ័យព្រោះអីបងគិតមើលទៅលំនៅឋានស្មើនឹងផ្ទះមួយល្វែងស្មើនឹងផ្ទះមួយល្វែងបងគិតមើលតែប៉ុណ្្នេះទៅណាស្មើនឹងផ្ទះមួយល្វែងតែការរស់នៅបែបខុនដូបរិយាកាសបែបខុនដូហ្នឹងមិនមានបងចង់ឡើងចិត្តចដាយុនឡើងទៅអាងហែទឹកឡើងទៅអាងហែទឹកចង់ទៅឡើងទៅហាត់ប្រាណម៉ាក់មីងម៉ាក់អ៊ំក៏ចង់ឡើងទៅហាត់ប្រាណឡើងទៅហាត់ប្រាណឃើញទេគាត់ចង់ឲ្យគាត់មានចំណតខ្លួនឯង7ជាន់បងទិញផ្ទះមកល្វែងទល់មុខខុនដូខ្ញុំបងមានចំណតអត់អត់មានចំណតទេបងចង់ហាត់ហែទឹកអត់មានហែទឹកបានទេបងចង់ហាត់ប្រាណបងក៏តទៅដើរទៅខាងក្លឹបហាត់ប្រាណនេះបងអាចក៏ចិត្តចដាយន់ដល់បងចង់មកផ្ទះបងអូយអានេះអស់ថ្មហើយអូនអើយ power bank លឿនតិច power bank បានសាំងសាក់ក៏បានដែរមានដុយតាលុតលើហើយលុនបងចោបងចោកម្មវិធីមកអូនដោតនឹងខ្សែ Type C ហ្នឹងដោតមកអានេះនេះអត់មែននេះមេអូខកគ្នាបងបងចដែរខ្សែប្រៃរបៀបបងអត់អីទេបងរបៀបបងលឿនតិចលឿនតិចអូនអាហ្នឹងអុកស៊ីសែនលឿនអូនជួយស្ដាប់ផងយ៉ាដាច់សលេងណាលឺតែហើយអូនឯងតាអុកស៊ីសែនលុតទាំងអស់ពួកអូនឯងក៏លុតដែរលឺដែរអូខេហាចាចំណក់ចាបងរបៀបបងប្រាក់បងមិនបងរបៀបបងប្រាក់បងជួយឆាតចូល Telegram ឬក៏ឆាតចូល Page មកបងណាមិនខ្ញុំនិយាយដល់ណាអូខ្ញុំប្រៀបធៀប
ខ្ញុំប្រៀបធៀបខ្ញុំប្រៀបធៀបអ្នកចិត្តខាងអូអូនបងប្រៀបធៀបអ្នកចិត្តខាងយើងឧទាហរណ៍ថាបងនៅផ្ទះទល់មុខគ្នាបងនៅខ្ពស់ជាងគេគេនៅផ្ទះចុះដីមែនតែគេអត់មានអាងហែលទឹកគេអត់មានក្លឹបហាត់ប្រាណគេអត់មានចម្ដៅយន់គេអត់មានសន្តិសុខ24ម៉ោងដូចបងអត់មានចំណតឡានដូចបងទេចិនបុកបងមកផ្ទះមានឡាន3ក៏បងចតបានដែរមានឡាន3ម៉ូតូ5ក៏បងចតបានដែរមកផ្ទះចាអត់មានប្រាក់រឿងចំណតតែបងមានផ្ទះមករវែងនឹងក្រុមហើយមានឡាន3ម៉ូតូ5ចតបានអត់អត់បានទេហើយសន្តិសុខត្រូវការបងឲ្យត្រូវអស់លុយថែមជួសន្តិសុខមួយខែ100 2 300ទៀត200អីទៀត100ជាង200ទៀតហើយសុខភាពកាមេរ៉ាអីគ្រប់សពបែបយ៉ាងចាយប់បានឲ្យហាមានការអីបងមានសន្តិសុខយើងជួយបងបាន24ម៉ោងសុខភាពទៅលើអីសំបីតាការរស់នៅយើងគឺ security មែនតើគ្មានផលរំខានគ្មានអ្នកចិត្តខាងអើអីគេរំខានបាសមញេឡូឡាលក្ខណៈហាចង់និយាយថាបងដឹងស្រាប់ហើយការរស់នៅខុនដូគឺ private ឯកជនភាពបើបងៗដែលគាត់ចូលចិត្តរស់នៅបែបស្ងាត់ស្ងាត់គ្មានផលរំខានមកនៅខុនដូតែបើសិនជាបងចូលចិត្តអ៊ូអចូលចិត្តរបៀបមានកម្មវិធីច្រើនអាហ្នឹងយើងរស់នៅផ្ទះបានហើយចាហ្នឹងអត់អីទេផ្ទះល្វែងតែអីបានតែការរស់នៅខុនដូគឺយើងរស់នៅបែបឯកជនភាព private civil life ចាស្ងប់ស្ងាត់ល្អគ្មានផលរំខានស្រួលរស់នៅបរិយាកាសល្អស្ដាប់ធ្នាប់អនាម័យនិងស្រួលក្នុងគ្រប់សកបែបយ៉ាងបើសិនជាបងចង់នៅកណ្ដាលក្រុងចាហ្នឹងហើយចង់នៅកណ្ដាលក្រុងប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 ្អូនគ្នាអញ្ចឹងបើសិនជាបងបងណាដែលគាត់ចាប់អារម្មណ៍ជាមួយនឹងខុនដូខ្មែរចាបងបងជាខុនដូបែបប្រភេទ2ជាន់ចាបងអើយសម្រាប់ការបងប្រាក់ចំណតឡានសេវាកម្មអីផ្សេងផ្សេងបងអាចឆាតសួរព័ត៌មានលម្អិតតាម Telegram បានហើយបងកំកត់ថាការនៅខុនដូស្មុគស្មាញដូចឮគេថាឮគេថាអត់ស្មើនឹងយើងមកសួរព័ត៌មានចាក់ស្ដែងផ្ទាល់ទេព្រោះពេលខ្លះពេលបងឮគេថាអ្នកថាហ្នឹងគឺគាត់អត់ដែលដឹងពីខុនដូច្បាស់ទេគាត់ឮតពីគេដែរទេចាអញ្ចឹងទៅការពាក្យចាមរាមគឺវាគ្រាន់តែពាក្យចាមរាមទេព្រោះឲ្យខុនដូវាមានខុនដូគេល្អខុនដូខ្លះក៏មិនល្អខុនដូខ្លះក៏ល្អចាហ្នឹងហើយសេវាកម្មអីផ្សេងផ្សេងខុនដូខ្លះក៏កថ្លៃខុនដូខ្លះក៏សមរម្យខុនដូខ្លះក៏គាត់តម្លៃសម្រាប់ទៅជនទទួលយកបានអញ្ចឹងអត់មានអីសំខាន់ជាងយើងសួរផ្ទាល់ផ្ទាល់ទេបងហើយការរស់នៅខុនដូគឺជាទីតាំងមួយដែលឥឡូវឮនៅឮនៅឮវិញនៅអូវាលុតនេះអូសង្ស័យអឺនេះអស់ថ្មដែរឃើញហីអត់ព្រមសាក់ថ្មឲ្យបងហែមួយថ្ងៃនោះឡាយវឹកវវឹកវពេកអត់សាក់ថ្មឯងឯងខំទៅសាក់អានោះស្មើអានោះអស់ថ្មអីគេហើយគេឥឡូវឮនៅម៉េចកាត់ជួយខមមិនយើងថាអត់ឮអូឥឡូវឮនៅអូនជួយស្ដាប់មើលឮនៅបងដូម៉ៃនេះឮអត់អូខេអូខេអូខេណាអូយបងហើយអូយអរគុណអូយបងបងអញស្ដាប់ខ្ញុំឡើងចង់2ម៉ោងនេះខ្ញុំសប្បាយចិត្តមែនតើអូនគាត់ច្នៃពេលចង់និយាយថាគាត់ច្នៃពេលស្ដាប់ live យើងបានន័យថាគាត់ពិតជាគ្រប់គ្រងជាមួយ support និងជួយជែកលើយើងណាដោយសារពេលវេលាគាត់មានតម្លៃចាអញ្ចឹងខ្ញុំចង់និយាយប្រាប់បងបងថាអញ្ចឹងមែនអានេះអស់ថ្មហើយមិនខំប្រឹងដាច់ទេតែប៉ុណ្ណោះតែអស់តាអស់ដែរស្រួលហ្នឹងហើយតើបងព័ត៌មានលម្អិតបងអាចចុច link Telegram បានណាបងណាសម្រាប់ព័ត៌មានលម្អិត
បងសូមចុច link Telegram ឬក៏ chat ចូល page ដើម្បីទទួលបានព័ត៌មានពាក់ព័ន្ធជាមួយតម្លៃម៉ូតបន្ទប់ម៉ូត Condo ចា៎ជាមួយនឹងការបងប្រាក់ទីតាំងចា៎នឹងសំណួរដែលបងចង់សួរជាច្រើនពាក់ព័ន្ធនឹងការរស់នៅលំនៅឋានដែលនៅក្រោយផ្សារទួតំពុងចា៎បងក្រោយផ្សារទួតំពុងអត់ងាយទេបងអើយអត់ងាយទេចាខ្ញុំគ្រាន់ប្រាប់បងថាអត់ងាយមានលំនៅឋានក្រោយសាទូតពុងណាមកមានតម្លៃមួយយូនីត60000ជាង70000ជាងគឺអត់មានហ្មងចាបញ្ចូលថ្មផងមើលអូយអរគុណណាស់បងអើយអរគុណច្រើនហ្មងអញ្ចឹងសម្រាប់ពលមានលំអត់បងណាតន់យើងមានតម្លៃ pre sale ខ្ញុំចង់ប្រាប់ថាអញ្ចឹងCondo ខ្ញុំតំតបាក់ចេញលក់ថ្ងៃនេះ14ថ្ងៃឯងអីច្រឡំ14ថ្ងៃហ្នឹងចេញលក់បានប៉ុន្មានថ្ងៃឯងអេ16ឯង14ថ្ងៃអូ14ថ្ងៃខ្ញុំចង់ដើរលឿនជាងពេលវេលាទៀត14ថ្ងៃឯងបងប៉ុន្តែយើងលក់អស់60%មិនបាច់និយាយ5ទៀតទេ5ហ្នឹង5តាំងពីដំបូងឯងផ្លិចអាប់ដេតនងហុកជាងហីហុកជាងចូលចិត្តហីបងបងតតែសូតិចណាព្រោះដោយសារតែតម្លៃ pre sale យើងគឺអត់ងាយមានទេទីតាំងក្រោយសាទូតពុងមកឯងទៅរទៅបើមានតម្លៃប៉ុណ្ណឹងចាអត់ងាយមានទេបងបងហើយអ្នកដែលគាត់ទិញបានតម្លៃ pre sale បូករួមជាមួយនឹងការបង់ប្រាក់ប៉ុណ្នេះក្នុងកំឡុងពេលនេះគឺបងបងនឹងទទួលបានផលចំណេញដូចអ្នកលក់ដូចខ្ញុំអ่ะប្រាក់បងហាបងអើយបងឯងអត់ឥឡូវនេះអត់ដឹងទៅបណ្ដាក់ទុនណាឲ្យសុខភាពឬក៏ទិញអចលនៈទ្រព្យណាដែលអាចនឹងផលិតការប្រាក់ឲ្យបងសឹងរាល់ថ្ងៃហើយចំណេញផលចំណេញទាំងចៃដុនចៃទុនបានតែបន្តិចតែចំណេញច្រើនបងមកមើល Condo LTower បានចាមានបងបងរំលោះមានបងសម្រាប់ព័ត៌មានលម្អិតបងឲ្យសួរចាក់ចុច link Telegram សួរឬក៏ឆាតចូល page មកចាបងរំលោះមានបង Condo ខ្ញុំគឺបងរំលោះមុន 10% ចាបងរំលោះបានន័យថាបងមុនត្រឹមតែ 10% ឯងទឹកប្រាក់នៅសល់មួយខែបងត្រឹមតែ500ដុល្លារទេបងបងចា free ការប្រាក់ឲ្យបងរហូតដល់42ខែចាច្រើនណាស់42ខែបើខ្ញុំគិតការប្រាក់ 1% ក្នុងមួយខែបងគិតមើលទៅចាអញ្ចឹងខ្ញុំចង់និយាយថាបងចំណេញខ្លាំងណាស់បងបងបើសិនជាបងមកទិញក្នុងពេលឥឡូវនេះបងទីតាំងទូតពងខ្ញុំបញ្ជាក់បងហ្មងទីតាំងទូតពងខ្ញុំសួរបងហាទីតាំងទូតពងខ្ញុំបញ្ជាក់បងណានេះសាទូតពងសានេះសាទូតពងនេះសាលាទូតពងនេះខណ្ឌដខ្ញុំសង់អញ្ចឹងមកន័យថាគ្រាន់តែដាប់ដល់ហ្មងដាប់ដល់បងអើយបងបងសៃហ្វុងជាមួយនឹងបងសុនីបើសិនជាបងចង់ដឹងព័ត៌មានលម្អិតបងអាចចុចឆាត Telegram ឬក៏ឆាតចូល page ក៏បានឆាតចុច Telegram របស់ខ្ញុំបានភិនក៏បានឬដើម្បីទទួលបានព័ត៌មានលម្អិតដោយសារនេះខ្ញុំប្រាប់បងត្រួសត្រូហេលម្អិតតើតបងបងឆាតចូល page ឬក៏ឆាតចូល Telegram ហ្មងទៅណាបងណាឥឡូវខ្ញុំប្រាប់ទីតាំងសិនណាបងបងនេះអញ្ចឹងអានេះនេះទីតាំងសាទូតពងអាច្រឡំ sorry យោ89អស់នេះសាទូតពងនេះសាលាទូតពងខ្ញុំស្រូមកចិត្តចែកស្រូបងមើលផ្សារទូតពងសាលាទូតពងខុនដូខ្ញុំសង់នៅនេះអញ្ចឹងខ្ញុំចង់និយាយថាអញ្ចឹងខ្ញុំគ្រាន់តែដើរចេញមកពីផ្លូវនេះមកខ្ញុំដល់សាលាទូពងអីឃើញអញ្ចឹងខ្ញុំដើរចូលនេះខ្ញុំដល់សាទូតពងហើយនេះបងឃើញអត់ចាទីតាំងវិញណាខ្ញុំតន្យាឲ្យហ្មងទៅថាបងទិញមិនខកបំណងទេឥឡូវបងចង់មើលផ្លូវ123អត់ខ្ញុំបង្ហាញឲ្យបងមើលផ្លូវ123ហ្នឹងថាសម្បូរដោយភៀវទេចរបែបម៉េចខ្ញុំបង្ហាញឲ្យបងមើលទៀតផ្លូវ123ផ្លូវ123ហ្នឹងគឺជាតំបន់ទេចរច្រើនខ្លាំងមែនតើនេះបងកម្មវិធី event ខ្ញុំមកគ្រាន់តែចាប់ដើមបើកមកម្សិលមិញម្សិលមួយថ្ងៃហ្នឹងគូភ្ញៀវពេញ office តែម្ដងបងចាខ្ញុំចង់ប្រាប់បងបងថាទីតាំងនេះគឺឥតខ្ចោះជាខ្លាំងណាស់បងបងអើយនេះខ្ញុំឲ្យបងបងមើលសាម្លុកម្លុកផ្លូវ123ហ្នឹងអីគេខ្លះនេះបងនេះខ្ញុំបងអាចចូលមើលវីដេអូដែលខ្ញុំផុសចូល page ហ្នឹងទៅផ្លូវ123ហ្នឹងនេះខ្វះអីនេះបងនេះនេះខុនដូខ្ញុំកំពុងសង់នេះអាហុំហុំខៀវខៀវហ្នឹងចាទីតាំងហ្នឹងគឺខុនដូយើងកំពុងតែចាប់ដើមសង់នៅផ្លូវហ្នឹងនេះនេះកន្លែងភោជនីយដ្ឋានអាហារគេនេះបងអើយនិយាយពីផ្លូវវិញមនុស្សណែនតែនតាប់ហាងឥណ្ឌាហាងជប៉ុនហាងកូរ៉េអូម៉ាកាសេមកឆ្ងាញ់ហើយនេះខុនដូយើងកំពុងតែសង់ចានេះខុនដូយើងកំពុងអាសំតោសូរូមយើង
showroom យើងកំពុងតែចាប់ដើមដេកួយបងបងអញ្ជើញមកសាក់សួរព័ត៌មានដើម្បីទទួលបានព័ត៌មានលម្អិតទៅបានលំនេះបងបងនេះមិនសល់ប្រហែលថ្ងៃមុនខ្ញុំទៅចូលឥឡូវគេធ្វើបានច្រើនហើយចានេះបងស្មើនឹងផ្ទះមលវែងអត់ខ្ញុំមានកុហកបងអត់ថាខុសពីផ្ទះមលវែងនៅទូតពងទាំងចាស់ស្ដាយបងទិញតែ6000ជាងតែ7000 8000បងបានបងរំលោះបាននឹងចានេះបងធំណាស់នឹងមកជន់ខាងក្រោយឲ្យមានវេរងដែរមកផ្ទះឲ្យនៅចដាលឡើងទៅលើមក floor ទៀតបងគិតមើលខ្ញុំនិយាយមែនបងបងអើយបើអត់ទិញឲ្យហើយទេស្ដាយខ្លាំងណាស់នេះអានេះនេះខអនេះបងឃើញសិទ្ធិភាពបរទេសឃើញទេសិទ្ធិភាពបរទេសនៅឡង់ពេញហ្មងខ្ញុំចង់ប្រាប់អញ្ចឹងថាទីតាំងនឹងគឺអែមណាស់បងបងបងអត់សាក់សួរព័ត៌មានពីឥឡូវទេបងពិតជាស្ដាយខ្លាំងមែនតើខ្ញុំនិយាយមែនចាអញ្ចឹងសម្រាប់បងបងណាដែលគាត់ចង់បានលំនៅឋានកណ្ដាលក្រុងលំនៅឋានកណ្ដាលក្រុងអូយឲ្យតនអឲ្យតនអញអូនថ្ងៃក្រោយរៀបកក់ប្រាប់បងមុនណាអូនិយាយទៅបងនេះឃើញនេះខុនដូយើងពងសង់អ่ะចាឃើញនេះទីតាំងផ្លូវ123ដែលយើងខ្ញុំនិយាយថាមានសិតហាងបរទេសហ្នឹងណាខ្ញុំចង់ប្រាប់បងបងអញ្ចឹងចាបងអើយបងជួយឆាតចូលផេកបានទេឬក៏ឆាតចូល Telegram ដែលខ្ញុំបានភីនហ្នឹងមកដើម្បីទទួលបានព័ត៌មានលម្អិតចាសម្រាប់បងបងពិសេសបងទីតាំងហ្នឹងពិសេសណាស់ដូចខ្ញុំនិយាយប្រាប់បងអញ្ចឹងថានេះឥឡូវបងបងគិតមើលទៅសាទូតពងនៅចំណុចពណ៌សាទូតពងចំណុចនេះខ្ញុំសូមឲ្យបងមើលនេះសាទូតពងនេះសាលាទូតពងសក់ខុនដូខ្ញុំសង់នៅនេះដើរដល់សាលាទូតពងបងដើរផ្លូវនេះដល់សាលាទូតពងបងដើរចេញពីផ្លូវនេះដល់ផ្សារទូតពងបើចាប់បាច់ជិះម៉ូតូឯងចាអូយទីតាំងល្អជាខ្លាំងណាស់បងបងអើយខ្ញុំណាខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំមានដីអភិវឌ្ឍខុនដូលំនៅឋានជូនប្រជាជនខ្មែរយើងនៅតំបន់ហ្នឹងផ្លូវហ្នឹងហើយខ្ញុំជាម្ចាស់គម្រោងនៅហ្នឹងផ្ទាល់ខ្ញុំឡាយផ្ទាល់ខ្ញុំលក់ផ្ទាល់ហើយខ្ញុំមិនមែនតែលក់គម្រោងទី1ទេណាបងបងទាំងអស់គ្នាបងអាចឆែក background ខ្ញុំបានខ្ញុំលក់នេះខ្ញុំចូលដល់គម្រោងទី2ហើយគម្រោងទី3ខ្ញុំក៏នឹងចាប់ដើមចាប់អានេះគឺខ្ញុំចូលគម្រោងទី3ទៀតហើយខ្ញុំអត់មានខ្ញុំជាអ្នករករកអត់បានន័យថាខ្ញុំជាអ្នករ៉ាន់ business សង់លំនៅឋានសុរតិជនអញ្ចឹងបងបងកុំបារម្ភចាបងបងជឿជាក់ខ្ញុំបានខ្ញុំនៅវ័យប៉ានេះគឺខ្ញុំនៅមានការងារធ្វើច្រើនណាស់អញ្ចឹងខ្ញុំអត់មានបោកប្រាស់បងទៅណាទេអញ្ចឹងខ្ញុំចង់និយាយថាបងគួរតែជឿជាក់លើម្ចាស់គម្រោងខ្មែរដូចខ្ញុំចាហើយបងអាចឆែកមើល background ម្ចាស់គម្រោងបានហើយបងអាចទុកចិត្តលើគម្រោងខុនដូខ្ញុំបានព្រោះលំនៅឋានសម្រាប់ប្រជាជនខ្មែរធំទូលាយស្មើផ្ទះមួយល្វែងចាស្មើផ្ទះមួយល្វែង2ជាន់បែបម៉េចពីរជាន់បែបនេះបងពីរជាន់បែបនេះបើខ្ញុំអត់ប្រាប់ថាអឺខុនដូទេបងស្មានតែនេះហើយបងស្មានតែផ្ទះមួយល្វែងបាត់ហើយតាមប៉ិតយូនីតខុនដូតែដោយផ្ទះមួយល្វែងតែការបរិយាកាសរស់នៅដោយខុនដូចេះវិញអញ្ចឹងគឺអបសិនហ្នឹងគឺមានតែ LTower ដែលមានចាចំណុចមួយហ្នឹងគឺពិសេសជាងខុនដូណាណាផ្សេងផ្សេងទាំងអស់ដែលបងធ្លាប់ដឹងពីមុនមកអញ្ចឹងសម្រាប់តម្លៃបូករួមជាមួយនឹងរបៀបបងប្រាក់ទីតាំងព័ត៌មានលម្អិតបងអញខនដាស់ខលមកក៏បានតលាក់លេខចូលឆាតពេកក៏បានចាហើយបងចុច link Telegram ដើម្បីឲ្យខាងប្អូនផ្ដល់ព័ត៌មានលម្អិតជូនបងខាងក្រុមអ្នកលក់របស់ខ្ញុំផ្ដល់ព័ត៌មានលម្អិតជូនបងក៏បានចាហ្នឹងហើយត្រឹមតែមកសាកសួរព័ត៌មានគឺអត់ខាតទេបងព្រោះទីតាំងនេះគឺជាទីតាំងតម្រូវការទីតាំងដែលសំបីតាភៀវបរទេសក៏គាត់ចង់សាក់នៅម្ដុំហ្នឹងដែរចាអញ្ចឹងមកបងគិតមើលទៅអតម្លៃចាអូខេឥឡូវខ្ញុំនិយាយពីតម្លៃតម្លៃចាតម្លៃ1យូនីតត្រឹមតែ60000ជាងទៅ70000ពុំមានចាប់ពី60000ជាងដល់120000និយាយចេះហ្មងអើអញ្ចឹងបងបងទាំងអស់គ្នាឥឡូវយើងនិយាយបាញ់និយាយបន្ទុក120000ទេយើងនិយាយថា60000ជាងដល់80000ចា60000ជាងដល់80000ជាងហ្នឹងហើយអូលែងលះបណ្ដោយលះលែងចេះអូនចូលសាឡុងបើគាត់ចូលសាឡុងចាំមកតម្លៃអឺ60000ជាងទៅ70000ជាងដល់80000ជាងហើយបងបងមុនតដល់ 10% ទេចាបងមុនតដល់ 10% ទេទឹកប្រាក់បងប្រចាំខែបងត្រឹមតែ $500 ទេបងបងតអស់គ្នារហូតដល់42ខែនិយាយទៅរបៀបបងប្រាក់
ឺបងអាចឆាត់សួរព័ត៌មានបានតម្លៃគឺអត់ក្រោម 100,000 អត់ថ្លៃជាង 100,000 ទេ 60,000 ជាង 70,000 ជាង 80,000 ជាងទៅតាម unit condo ដែលបងចង់បានហើយទំហំ unit condo យើងបងដឹងស្រាប់ពេកទិញមួយបានពីររាល់ដងបងទិញ condo បងបានតែមួយ floor នេះទេខ្ញុំនិយាយមែនមួយជាន់ហ្នឹងជាក្រានបាយផងបន្ទប់ទឹកផងខែគេងផងបន្ទប់គេងផង living room ផងវេរ៉ង់ដាផងមក floor ហ្នឹងណែនប៉ោះតែ condo LTower អត់ទេម៉ូតដូចផ្ទះមលវែងតែការស្នាក់នៅបរិយាកាសដូច condo ចាអូនតឡើងមកកម្មវិញដើម្បីឲ្យវាប្រឡំមួយសលេងបងចាបងអញ្ចឹងសម្រាប់បងបងដែលគាត់ចង់ដឹងព័ត៌មានលម្អិតបងជួយចុច link Telegram ដើម្បីបានព័ត៌មានលម្អិតណាបងទីតាំងនេះតម្រូវការណាបងបានអីហ៎នេះបងចានេះអូខេនេះបងបងចានេះខ្ញុំប្រាប់ទីតាំងចាទីតាំងបងសាទូពុងចាបងស្គាល់ហើយគូអូនកែបងនិយាយទៅហើយ5.4លវែងហើយចាហ្នឹងហើយបងនេះអានេះសាទូទូពុងសាទូពុងណាបងដាច់មានតម្លៃពិសេសបងបងឲ្យ in បង inbox មក Telegram មកឆាតសួរក្រុម sale ខ្ញុំមកបងអត់អីទេព្រោះអី sale របស់ខ្ញុំគឺជា sale internal office ឯងអញ្ចឹងបងឆាតទៅគាត់ដូចទិញមួយខ្ញុំតោះព្រោះខ្ញុំម្នាក់ឯងខ្ញុំលក់ឲ្យតែជន់តោះណែអញ្ចឹងបងឆាតទិញមួយពួកគាត់ស្មើនឹងបងទិញមួយម្ចាស់កម្រងផ្ទាល់ចានេះបងអឺនេះមិននេះហែសាទូពុងត្រូវអត់អញ្ចឹងមកសួរបញ្យលខ្ញុំឲ្យដល់ឡើងប្រជ្រះបងនេះសាទូពុងចានេះសាលាទូពុងនេះខុនដូយើងសង់សង់នៅប្រឆិតកែងហ្មងមកឡងមកផ្លូវដល់ផ្លូវម៉ៅសិនតុងនេះបងអានេះផ្លូវម៉ៅសិនតុងផ្លូវម៉ៅសិនតុងហ៎ផ្លូវស្តុបទូពុងហ៎បងផ្លូវស្តុបទូពុងនេះបងឃើញទីតាំងប៉ុណ្ណឹងណាបើបងអត់ទិញទៀតប៉ុតជាស្ដាយលំនៅឋានឬក៏អចលនៈទ្រព្យមួយដែលកម្រដែលភ្នៅសំបីតភ្នៅក្រុងស្រុកក្រៅស្រុកក៏គេចង់បានដែរបងទីតាំងកន្លែងហ្នឹងហើយខុនដូ2ជាន់ទៀតការបង់ប្រាក់ស្រួលតិចទៀតអូយនៅពេលឡើងមកកម្មលឺខ្លាំងណាស់លេខ3វិញហ៎ចឹងអូអញ្ចឹងកន្លែងដូរ flash ហ៎ដាក់ flash នោះអត់សូវលឺឯងអា flash មួយទៀតអត់សូវលឺឯងចាបងមកឯងចង់បង់ដាច់គូខ្ញុំគុណ speed ឲ្យមកឯងគុណនឹង2បងដែលបងចង់បងផ្ដាច់ខ្ញុំគុណនឹង2ឲ្យបងមើលរាល់ដងខ្ញុំស្ពីតតែ1ឯណាលើស្ពីតគុណនឹង2បើសិនជាបងចង់បងដាច់មកយាយអបងព័ត៌មានលម្អិតចុច link Telegram ឬក៏ឆាតចូល page មកបងបងតគ្នាដើម្បីឲ្យខ្ញុំផ្ដប់ខាងក្រុមការងារខ្ញុំផ្ដប់ពោះអួយបងអើយឥឡូវបងឯងចង់មើលម៉ូតផ្ទះអីមកសូរូមហ្មងមកបងឆាតចូល page ក៏បានដែរបងឯងឥឡូវបងឯងទិញលំនៅឋានទីមួយបងរើសទីតាំងសិនត្រូវអត់ចាបងឯងទិញលំនៅឋានត្រូវតែរើសទីតាំងសិនហីចាឥឡូវបងមើលទីតាំងសិនបងឯងចង់មើលម៉ូតផ្ទះអញ្ជើញមក office ផ្ទាល់ឬក៏ឆាតចូល page ឬក៏ Telegram មកចង់ដឹងបន្តបងចង់ដឹងពីការបងប្រាក់ទៀតហើយ step មួយមួយគឺខ្ញុំដឹងណាបងខ្ញុំលក់មួយភៀវរាល់ថ្ងៃខ្ញុំឡើងចាបងសម្រាប់ការបងពុនកាត់ថ្លង់អីអាហ្នឹងបងអាចឆាតចូល page មកដើម្បីឆាតចូល Telegram មកពួកខ្ញុំនឹងផ្ដល់ព័ត៌មានលម្អិតអត់អីទេបងព្រោះខ្ញុំមានប្លង់រឹងត្រឹមត្រូវ condo ដែលមានប្លង់រឹងត្រឹមត្រូវអឺបងបាច់បារម្ភទេចាការបងពុនអីផ្សេងផ្សេងយើងនឹងលម្អិតព័ត៌មានជូនបងអត់អីទេបងបងទាំងអស់គ្នាព្រោះដោយសារអឺយើងសិតតែចង់ក្នុងកងត្រាហើយអស់ហើយមានច្បាប់ត្រឹមត្រូវបងចាអត់អីទេបងសំឡាញ់ចាតោះបងបងតើអ្នកគ្នាឥឡូវខ្ញុំបង្ហាញទីតាំងម្ដងទៀតសាទូពុងនៅកន្លែងនេះចាផ្សាក់សាលាទូពុងនៅកន្លែងនេះខណ្ឌខ្ញុំសង់នៅកន្លែងនេះអញ្ចឹងបានន័យថាខ្ញុំគ្រាន់តែដើរចេញពីកែងមកដល់សាលាទូពុងហើយចាអញ្ចឹងខ្ញុំដើរចេញពីប្រឡោះនេះមកគឺខ្ញុំដល់សាទូពុងហើយបងហើយខណ្ឌខ្ញុំសង់នៅលើផ្លូវសង្កាត់ផ្លូវដែលបេះដូងសរសៃឈាមនៃសង្កាត់ទូពុងហ្នឹងហើយម្លោកទូពុងនេះគឺអត់មានអាគារខុនដូទេបងបាច់បារម្ភទេ
ខ្ញុំអត់កុហកបងឯងខ្ញុំអ្នកសង់ខុនដូចឹងខ្ញុំ research ឲ្យអស់ឲ្យម្លុកហ្នឹងគឺមានខុនដូទេមានតែ LTower មួយដែលកំពុងតែលូតដោះនៅកន្លែងហ្នឹងមានតែ apartment មានតែ hotel ឯងតែបើខុនដូកំពស់40ជាងជាន់អីអត់មានទេអត់មានទេបងមានតែ LTower មួយឯងបងចាចឹងខ្ញុំចង់និយាយថាទីតាំងនេះគឺជាទីតាំងមួយដែលតម្រូវការខ្លាំងមិនមែនត្រឹមតែការស្នាក់នៅទេគឺជាទីតាំងមួយដែលបងអាចដាក់ជួលរកចំណូលបានទិញទុកវិនិយោគទិញទុកឥឡូវបានតម្លៃធូរស័ព្ទតម្លៃ pre sale យើងកំពុងតែលក់ថោកចាដោយសារតែ showroom យើងហាក់ដូចគាត់ឲ្យអស់ខ្ញុំនឹងបើកសម្ពោធ showroom ថ្មីលក់ក្នុងតម្លៃថ្លៃលក់ក្នុងតម្លៃថ្មីស្មានថាយើងនឹងឡើងថ្លៃទៅទៀតឯងប្រកាសឲ្យហ្មងបងចានឹងឲ្យបងអត់អីទេចាំអញ្ជើញមកមើលសិនក៏បានដែរបងអត់អីទេទីតាំងនឹងល្អខ្លាំងណាចឹងសម្រាប់បងបងណាដែលគាត់ចង់បានពណ៌មានលម្អិតណាបងឲ្យទី1បងទិញអចលនៈទ្រព្យទុកនៅក្ដោយទុកជួលក្ដោយទុកវិនិយោគក្ដោយគឺបងត្រូវសិក្សាទៅលើទីតាំងសិនទៅអត់ឥឡូវខ្ញុំបង្ហាញទីតាំងឲ្យបងហើយហីបន្ទាប់មកគឺបងសិក្សាទៅលើម៉ូតខណ្ឌលំនៅឋានបងវិញម៉ូតលំនៅឋានបងគឺពីរជាន់បែបនេះចាពីរជាន់បែបនេះធំទូលាយស្អាតម៉ាក់មីងម៉ាក់អ៊ំមកចំនួនដែលគាត់ជុំគ្នាហាចាស់ចាស់ចំនួនមុនក៏គាត់ស្រឡាញ់ដែរដោយសារវាមានពីរជាន់ធំទូលាយហើយបងដឹងស្រាប់ហើយដីនៅខាងទូតពងនេះមកការ៉េក៏ 4-5,000 ដែរតែចាក់ស្ដាយបងទិញខុនដូយើងមកលវែងផ្ទះមកលវែងស្មើនឹងតែ 60,000 ជាងតែ 70,000 ទេហើយចាក់ស្ដាយបងបងមុនតែ 10% ទេណាបងបងតអគ្នាចាអូយខ្ញុំដឹងថារៀបរាប់អីឲ្យវាឥតខ្ចោះជាងនឹងទៀតទេហើយបងបងឃើញណាខ្ញុំបើកម្មវិធី event ដងដងភៀវពេញអាហ្វីសហ្មងខ្ញុំនិយាយមែនបងបងគឺភៀវអញ្ជើញមកកក់ច្រើនខ្លាំងមែនតែនបងបងហើយម៉ូតអានេះម៉ូតបន្ទប់យើងដេកគွာហើយនេះអានេះទីតាំងអានេះម៉ូតខុនដូដែលយើងទីដេកគွာហើយវិញគឺញាក់សាច់ធើធើតហ្មងបងបងចុះខ្ញុំចង់និយាយថាតម្លៃប៉ុណ្នេះទីតាំងប៉ុណ្នេះគម្រោងរបស់ម្ចាស់គម្រោងខ្មែរទៀតបងអាចទុកចិត្តបានចាបងអាចទុកចិត្តបានបងអើយសម្រាប់បងបងចង់សួរពាក់ព័ន្ធមួយប្លង់តម្លៃពណ៌មានលម្អិតបូករួមជាមួយនឹងទីតាំងការបងប្រាក់ការកាត់ប្លង់ការបងពុនឬមួយក៏ការអីគេរបៀបបងប្រាក់សំណងអីអីសែងសែងបងអាចឆាត់ចូលពេកបានអ្វីបើខ្ញុំចង់ប្រាប់បងចែកថាបើនិយាយពីអាគារទីតាំងអបសិនអីគឺខ្ញុំដឹងថាបងពេញចិត្តអស់ហើយអ្វីដែលបងស្ាក់ស្ើគឺទំនុកចិត្តថាទំនុកចិត្តចាបងទំនុកចិត្តគឺសំខាន់ឥឡូវបងហ៊ានបថយទុកចិត្តម្ចាស់គម្រោងខ្មែរប្រជាជនខ្មែរយើងអត់ជនជាតិយើងអត់ទុកចិត្តអត់ថាមានណាគេទៀតទេខ្ញុំអត់មានតំណាងអ្នកណាទេគឺខ្ញុំម្ចាស់គម្រោងហ្មងចាអញ្ចឹងបងអាចទុកចិត្តខ្ញុំបានចាបងចាប់ឲ្យអ្នកលក់ឆាទៅបោកមកបងបងមកអាចហាយចូលផេកមួយបានណែបងហាយចូលផេកក៏បានណែប្រហែលថាបងចង់នឹងព័ត៌មានអញ្ចឹងទៅខ្ញុំឲ្យខាងអ្នកលក់ខ្ញុំតាក់តងទៅបងណាបានណែបងដោយសារឬក៏បងចុចលីង Telegram ឲ្យខ្ញុំបានផេកនេះមកពួកគាត់នឹងផ្ដល់ព័ត៌មានឲ្យបងតាមឆាតទៅចានិយាយទៅខ្ញុំអត់ចង់ប្រើភាពបថយភាពបថយបានន័យថាគាត់នៅតែអត់មានទំនុកចិត្តចឹងនឹងឲ្យបងជឿជាក់លើខ្ញុំបានបងចាខ្ញុំអត់មានតំណាងឲ្យអ្នកណាទេតែខ្ញុំជាម្ចាស់គម្រោងខុនដូខ្មែរពិតៗអីទៀតហើយមានតាំងជើងទៀតហ្មងអីគេអត់ពីខ្លួនខូចអត់ like គាត់ឲ្យខ្ញុំ at Telegram គាត់មកអត់មាន Telegram ភិនខ្ញុំចង់ចុចហងខ្ញុំដាក់លេខយើងអូយខ្វះចាបងអញ្ចឹងបងអាចជឿជាក់បានណាបងបងតអគ្នាឆាតចូលផេកមកបង Telegram ក៏បានដែរសាក់សួរពលមានសិននៅហើយបើបងបងនៅម្លុកទូទពងអីបានឃើញរការប្រម៉ូត LTower ប្រភេទ2ជាន់នៅម្លុកសាទូទពងអីបងបងអាចអញ្ជើញមកបានហើយសម្រាប់បងបងដែលគាត់មកលោកពូអ្នកមីងលោកអ៊ំអ្នកមីងមួយចំនួនដែលគាត់នៅក្នុងសាទូទពងដែលគាត់បានកក់ខុនដូខ្ញុំហើយក៏ខ្ញុំអរគុណបងដែរចាអញ្ចឹងបងអាចអញ្ជើញមកកក់បន្ថែមវិនិយោគទិញទុកឲ្យកូនទុកស្នាក់នៅអីបានទាំងអស់អញ្ចឹងបើសិនជាបងបងចាប់អារម្មណ៍ណាលឿនលឿនតនយើងមានតម្លៃពិសេសទីតាំងល្អចានេះហ្នឹងហើយសាលាទូពងសាលាទូពងខុនដូសាំងបិឈិតសាលាសាំងបិឈិតសាលាដាក់ជួលបាន
bông mà anh chồi là tinh lồng nở than hai mà anh tinh lồng nở than nè để bông kịch thác ai đã chùa bán bộ bông ọt nớ có miên đã chùa bộ bông ọt nớ có vi rô lôi dương bán xa hai bông bông rồng lụt tịch tế bộ mình phở đám tôn sởm tế xa ọt cặp đá ấm trong phở chanh phở chô trong phở chanh vĩnh có miên nữ tính nâng ấy mình mẹ thì mình mẹ ti tăng nâng mình mẹ ở xâm rạp tập bí chư chôn khmai tế ti tăng nâng bộ bông bảo bông mình bảo bông đã luộc mình mến miên tâm tại khmer tới tính xa xong bây giờ bông phiêu cao và tết có con trong tinh nâng nằm đồng nâng đá bông cất mơ mớ mình mến dâng bi chỉ tinh tăng mỗi để miên tìm xa chỉ tinh tăng mỗi để nẹ na cái trong nâng nâng đá bông mình luôn mặc hai tập hè mỗi ấy bông bông muốn đọc kia rối mặc hai bông trăm trăm rồi để lát free gặp lại bông sai sập bị khải nâng ngày như tới tinh tăng lỗ khăn ngao bông dâng mình nhâm xong vậy tha step one chấm hiền tinh mũi bông tinh lồng nở than rồi tinh ở trong nạ trộm nè tinh condo nè đại sự thật nó không tinh tăng đại mới sạc ra đồng bồn sạc ra đồng bồn nó mới mình mẹ thầm ta ca sẵn nơi ấy. bông tinh tục có vi rốt trong đồ lại bông bàn hai chỉ tinh tăng mũi đại mình mẹ miên tại trong chết khăm ai đại có trong bàn xong bây giờ phiêu bò được tết có trong bàn này chà là ngày sau mà nhâm xong vậy tha tinh tăng nè nhưng mặt đơn ấy tại tinh tăng ở khâu vô nước khăn lời tôi tập cung đi nhung mình nói phiên nhung tinh sọc lời chào lì chà trong phải tranh với cọt ấy trong đặt chua cọt khoa chua chỉ ngay chỉ khai triệt tất cả bán rượu bông đang ọt nhung tâm tài lượng cùng rượu thế nè tại xe nhung lớp tủ sập làm hot nâng ca mà đại cọt trong rô lùm nơi than chua ta pro mà lọc nâng cư miên tạo ta apartment miên tờ đẹp chua lấy tí tui tê một condo bãi lùm đập chắc cửa toàn miên này bong tinh bách băng lại tí xe xa ớt ấy phụ ấy bông tinh ở lớn thì cứ bông ban tại lại prison xong bông trong tinh đặt các bạn bông rồng lúa các bạn cứ dương miên tầm lại thắc thắc thu thay bông pro dựa to màn lăng thay xong bây tầm ở đó xa xong bông nà để có đọc tôn sạp rắm ấy hay chờ lắm bông nà tôn ban ở chơi mà xa xua phô miền rồi cứ cất tế bông ai sạp rắm mà xa xua phô miền bán nè bông nè phụ ấy đầm lại thầm tại mà unit của mỗi mơn riêng tầm 7 mơn 7 mơn cứ ớt thay tên nơi đầm bán tất đấy tu tục phung đai mình toàn viên condo lút đó nó không đầm bán nâng bây để bông tinh bán môn kề condo để thu thay hay tùm nớp lũng đặc môn kề hay bông rồng lũa bông môn tạc đập vậy rồi nên nhôm dậy chân nè mình mến cực ca tinh condo sẽ tại kho mình mến cực ca tinh đây sẽ tạc bán phao chân nói nhé xa cứ biết mình mến ca tinh tia sẽ tập bán đặt chua lê mình mến ca tinh so phó ô một phây xăm xe hai sọc mơn sẽ tập ách chua bán nằm lại thay lấy cứ viết sự thất nó lơ ti tăng đồng rời ca kê ọt ti tăng nâng miên phía chia chôn chua nơi trả đồng ọt xa hay mình mến băng phái tơ lơ tơ phía chia chôn khám à cứ miên chàng phiêu trai sọc để có rút nơi đồng bán nâng tiết xa không đồng lại thu thay xong rôm để bông xua bị chanh bị chua bán xa tiền ca bong prát bong lôi tích tiết mình cho bạch chồng lại lôi tiền đông tiền trao bong này vì này dốt bong này có tinh tập chua tục nạn nơi bong ai bị thiện cất làng bình bàn hà ti tăng nè ti tăng nè lùng nơi than nè lùng nơi than bạp nè lùng nơi than condo pi chọn bạp nè mà nâng tiền mà là về nơi plâm rồi phải bày bong cua tài đã chất tha nâng tinh rư cỏ ọt xa công pro ấy bông mê nọ ca châm nánh nông pê đại dương bác đầm lại pre-sale này pre-sale ban này thác đầm lại đại dương cũng phong tay luộc nông đầm lại đầm đầm lại bát ban này thác đầm lại đầy mình tuôn lang thay condo nhóm ọt miên lang thay ấy cọp hai ba mặt cho thay bông mà phay xam xay hai sắp bị rối ấy nè bông nhóm chong phải chạy chân condo nhóm tập tài tranh lụa chân nhưng mà toàn lang thay tê chân bông mau nấy cứ bông mang tài lại ba tay hay dân miền discount bằng thêm tích tôi chôn bông tiền nâng ngay chân bông cua tài chưa chạy support lưu cùng rồng condo không ai bao giờ nơi tôi tập bông bông nhóm phải ti tăng mà đong tiền nhé nâng ngay niệm bông mơ một đủ nít condo dương ở hao giờ xa tiền tiền mà là về anh bỏ anh ta ro nâng nè bán tôi tập bông của mỗi ba mơn bảy mơn rom bán tê xa nì bong ti tăng xa tù púng xa là tù púng con đô nhóm nơi khẳng cao tù tù púng á nơi khẳng cao ngon xa là tù púng bọt mát đo con đô nhóm xong à nít phơ mơ xin tông phơ thông mô à phơ mơ xin tông phơ miên cả sang tê la stop tù tù púng phơ để bục lăng tư stop bục cô ở bóng nâng ấy hay nít con đô nhóm xong nâng nâng
tí tăng vinh nhung chăng dậy tha vì chỉ tí tăng môi đài bông cất mơ phiêu nhung môi ấy, sọc chất mô bị bằng con mà nó tù cung á nhung lắng ôi nhung bật chứ ni mèn tèn chàng chân sẵn đạp bom mình lùm ớt nè bông bông ai chụp link telegram bán chạp châu phép rồi có bông chơi mà ở phía tốt nằm bây tổ tù bán bom mình lùm ớt bẹp bom mùi nâng tí tăng condo bị xe cộng rõ đồng rời cá để dương ai xong cha bông người bông bông ai chụp link telegram bán này nằm bây ớt khang dương tại tôn tổ bông vinh chân nè bông khoản là chụp link telegram mà khang cồng càng nghe nhóm bà đào bom mình chung bông mong để xa cộng ớt bà xong lệch bông chân nè nâng này mong còn là trực linh tên lệ khám càng cao mắc bộ nhóm đồng bà đo bò mình lùm ớt chút bông phim phim mong sử dụng bông đại cốt chạp ở rộng xa bông bò anh còn là xua bò mình sân ớt ớt ơi bông nâng ai dương ớt ớt hạp bông chạp ở rộng sắp bò mình lùm ớt dương sân hay bông ách cật bị cha nạp bán nôm khủ xa mò bị mò đại cố rồi có bông bị cật khắc bàn dương ớt bật khóc mà để xa đồng lại bì xe dương cư miên nơi sau tập ở mán ngay đai tê chan chân bông ách chạp ở rộng tính cứ bọn anh tính bàn bọn nè cặp bàn không đồng lại thu thay xong rốn đang ngay hay sự thật nó không tin tăng đai cầm rõ tiệt hay thầm khăn nè bọn một con đôi dân đôi tên mà là về chắc bọn ơi nè lại bọn mơ ở video để nhóm cho nó không tên năng mổ á xa video để nhóm cho nó không tên năng mổ nị bong video này cứ nhom cho nó không tiếc năng tài mà đong nó không nị pi chọn bẹp nâng á cha nị bong cất mờ nhom cho máu cổng pua cứ thông mền tên pua sờ lại là ôm móng admin cho mà to tiệp tiệp tên nị bong nhom số tháp bờ mỏi tinh tiếc mà lùi về nó tụt tụt bung bắn năng cả màn mền mà phay mền đằng kia lùi ọt cha anh ấy thầm tại chọn khổ mấy nãy nhưng mà toàn mặt lang nó chọn lơ hong hay bong tinh đầm lại trong tẻ của mùi mơn chiêng tầm bao mơn bảy mơn ấy nâng hay tẻng bong bong môn tập đập hiệp rồi ấy nâng bong của mùi pon chiêng tầm bao pon ấy tê nhưng trong phép bong bong tha bong mình nghĩ ấy tê mình ai cái đồ tinh ban cao bị LTower hay nam mũi bong tinh không cùng rộng khắp đô đại mặt xa cùng rộng khắp máy bong tinh đau trong nục chất tiệt sao mà chẳng lươn lươn bong xa hạt ấy bong bong ai tẹt tông cho phê bàn xa tẹt tông cho phê bán bong bong nhóm xong bạn nam mà hào nè tốt nằm lại yên ở tốn lăng thay bong ai tế xong mọi bong tu bán ta chả nhóm chọc lại nhóm ad bong tư nhóm ad tập bong nhóm ad bong tư nhóm ad tập bong này xa là ngày nhóm xong mong bong bong tục chật để tớ bong bong ca tinh condo bong cật thay bong tinh condo bong xong chật tinh tiếng mình ok nhóm vô là rõm nâng nhóm vô là rõm nâng để xa tạ tại bong ạ tục chật tổng nục chất cứ sầm khan men lỗi rồi ai cái đó ba này tay tổng nục chất cứ ai đưa tha tạ quật bắt bông tổng nục chất mà đong hai cứ quật lên trong ba cho mùi nâng condo mỏng tần tay bông chưa chạy lực condo nhau mở nâng ngày đồng lấy cứ miên chắp đi bông mùi mơn chiên tầm bơ mơn bông bảy mơn tơ tam ở bà tục thông tui chuan để bông rửa hai sầm khan ở vầy để bông bông trong đăng bông mình lầm ớt cứ miên tài cá chát mà xua bông miên tê bông chát mà xua bông miên cũng như nâng tả lẽ location tì tăng nâng đồng lấy bông chung mùi nâng cao bông rạng một tục một con đồ dương ai bông bông mơ nâng cao bông rạng xem xem xa phù bông tinh ở lời cứ ban tả lấy thao mình mẹt ban tả lấy để dương lãng thay lãng cọc thấy ban màu bật cho tả lấy bông vinh tế cứ ọt tế bóng chá bố đề xa bóng tinh này cứ bóng tinh ba trăm cùng rộng toa mỏng bàn này tha bóng trong tinh kê tinh đây tinh ấy cái đó cứ bóng tay để trong cho cha cho mùi mà chạp toa bán ban ta lấy toa sàn chân bóng ai tinh cho mùi nhóm toa bán đòi bóng con tài chát telegram máu bộ nhóm đồng bà đọc bó mình làm ớt để xa bộ nhóm lụ tốp to mới tệ chôn mỏng thở lụ vập thở cho cha vập thở nhóm cho lụ vập để xa tỉnh nhóm chưa phải chạc cầm rộng toàn chắc nhóm hiện nhóm ai cầm để chất ai cắt không đồng lại nào mua để bông xa xong bàn chàn chắc mà nhóm trong giấy thay bông tinh khăn đô này cứ tinh ban là bọt bất á ban này thay là bọt trộp xong bắt đáy miếng đồng lại là bọt đáy ti tăng mua để cầm rõ đồng rời ca hai thu thay hai tinh ban mà chạp toa tiền chắc mà nhóm trong giấy thay bông hai miếng phần răng trông trời cho bạn luôn ai bông tiền chắc mà thay bông bông ơi cất sân nờ hai chẳng chát xua po miền mèo chàn chăng phần năng sân nè bông nhưng không like tập phần năng té bờ sân dịch bông miền po miền ấy bật thay tiết bông ai đập like nhưng lắng quên rút cả chát xua phe bàn ó con bông bye bye.